Assalamualaikum warahmatullahi wabarakatuh. Bismillahirrahmanirrahim. Alhamdulillahirrabbilalamin. Wassalatu wassalamu ala rasulillah wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Uhayyikum bi tahiyatil Islam. Assalamu alaikum warahmatullahi wabarakatuh. Patbilan syukur nang sasatelon pa Allah Subhanahu wa ta'ala. Salawat dan salam telah jumpa Nabi Muhammad sallallahu alaihi wasallam. Kalan somnokun teu neak da mechah dam kamvithi da ban podol okas oy lang chou ruom mate neu ngeich ni. Hai ko somnokun telah jumpa bong boun teung os sakakam da chou ruom neu knong kamvithi thai ni da jeung leah bong avay avay krob yang ជាពិសេសពេលវេលារបស់យើងនៅសម្រាប់ខ្លួនយើងនៅថ្ងៃអាខិរ៉ាអញ្ចឹងលោកជឿជាក់ថាមួយព្រឹកកន្លងមកយើងបានស្ដាប់ទួនយើងឬមិនយើងបាននិយាយអំពីពាក់ព័ន្ធនឹងបញ្ហាបួសជាច្រើននេះវាជាកតាបកិច្ចមួយសម្រាប់អុម្មាតអ៊ីស្លាមអញ្ចឹងនៅក្នុងខែរ៉ាម៉ាឌនវាមានកតាបកិច្ចជាច្រើនដែលយើងត្រូវធ្វើតាំងពីថ្ងៃទី1រហូតដល់ថ្ងៃរ៉ាយ៉ាអញ្ចឹងមានន័យថាអ្វីចាប់ពីផ្ដើមទី1រហូតដល់មុនរាយ៉ាហ្នឹងគេនិយាយឲ្យហើយអល់ហាំឌុលីឡាអញ្ចឹងឡានជឿជាក់ថាបងប្អូនមីមីវ៉ាវ៉ាទាំងអស់បានយល់ទោះបីថាមិនច្រើនក៏បានមួយចំនួនអល់ហាំឌុលីឡាអញ្ចឹងនេះជាចំណុចចុងក្រោយដែលក៏ជាចំណែកមួយដែលសំខាន់សម្រាប់សាសនិកអ៊ីស្លាមទាំងអស់អញ្ចឹងការពិតទៅបើគេថាសិក្ខាសាលានេះត្រូវមានឯកសារ ຈຶ່ງລັນຖືກດອລອາເອກະສານນັ້ນອາຍມະນະຫມູ່ມະນະຫມູ່ກໍປານແຕ່ລັນສົມອາດໂດຍສາລັນອະບານຮຽບເອກະສານທີ່ຫມູ່ໄດ້ສາປໍລະເມຍນັ້ນບໍ່ດອລັນຢືດໃຫ້ຄອມພິວເຕີນັ້ນຕິດກູນគេຕື່ມຮຽນນໍາໄປគេຢູ່ໃຕ້ຄົນອ້າຍອາດມີໄດ້ປາຕໍາອັນເຕັ່ງອິນຊາອັນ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 ອັ
zakat chia kata pakai mui da Allah Subhanahu wa taala da lerarang nya da Islam. Ceng zakat min pi phnai. Phnai mui ka ha tha zakat al amwal, zakat nei trop sambat. A nang zakat nang samrap ta neak mien ni. Ya samrap ta neak mien jeung neak kro at trau eh. Neak rosi, neak sol meh, sol pra, neak sai sai nang neak thoe srae thoe ei nang. A nang yo an ye, a nang chia kata pakai mui da lai. Awai dai yeung nige pe ni keu zakat dai piak pon ning abdan piak pon ning zakat fitrah rue zakat samrap bukul ni muoy ni muoy samrap bukul jeung jeung tha phesa samanh tha zakat fitrah jeung mean nei tha samrap bukul ni muoy ni muoy chi islam mun ning jeung nige pe ning zakat ni jeung suo tha ta Allah subhanahu wa taala dak oi jeung cheing zakat ni pi pe na ma Wat nei zakat chang Allah Subhanahu wa taala ban dak katapakai zakat ni mon nak nong Islam keu chnam ti 2 Hijrah ne khai Sya'ban chnam ti 2 Hijrah ne khai Sya'ban no chang mun chou khai bua chang chnam ti 2 Hijrah men nei tha Nabi sallallahu alaihi wasallam kat ta roh nang Madinah ban 2 chnam chang ban dak zakat ni mon men nei tha Nabi sallallahu alaihi wasallam kat lang tveu chi rasul ban 15 chnam hai ban zakat ni wajib pi mun nang atan wajib eh ya a nang chnoch ti 1 chang
Kata pakai zakat ban dak lang nang khai Syaban senam tipi hijrah. Ya, senam tipi hijrah. Pe Nabi sallallahu alaihi wasallam ban taruh nang tek dai Madinah nang jumnun 2 senam. Jeng ta awai tau dai yang hat zakat zakat ma ni. Atnai wi ai ta phol payot wi sai. Jeng mayom tanai nang knong phasa samai ka tha zakat keu chi berbahasa Arab annamu wa ziyadum wal barakah menai tha awai dai yang ao te ke vie nang nom ao riel dah da doich krob ma krob dai yang yo ta dam jeung menai tha jeung yo ta sedekah kat men jeung bat men trob sambat bos jeung pi khluot bos jeung ko bantae trob sambat nang vie nang rik dah da vie nang men barakat vie nang ao po chei jeung dambei ao jeung kan ta rik chran na thai kraoy nya jeung a nang ka hau tha nou mayum tanai nei zakat. Jeng nak nong sebab Islam, nak nong hukum syarak. Tawai tu, nak nong hukum syarak, nak nong hukum syarak zakat menai tatrap sembat. Dail Allah Subhanahu Wa Taala pandak komnat jisrak, mien jumnun jisrak dan baik boricak terle niak dail fukara wal masakin, niak dail taubnya dan niak kerikro. Anak yang jadi sembrata zakat fitrah, neng yang sembrata terle zakat fitrah ini, ya. Chúng miền này thái dương tử đô chia lưng ở tây hó bờ dương thái sa mánh chùm nuôn đây cầm đoạn nâng mùi soạn bờ dương như cha bị đào mình cái tham mùi cái tăng phía xa bị đào nâng kỳ vô tham phía xa mà lê chẳng soạn nâng cái này ní dương bỏ sài bà đá dương đo cái này nhưng bỏ sài chẳng miền này thái buôn cầm bóng đáy chẳng buôn cầm bóng đáy đáy nhẹ đáy mật chùm. Jeng bo ulama rahimahullah subhanahu wa taala ka ketu phe chran ulama ke yo men chap pi 2 kilo kala teu 3 kilo dai sa tamuan nei vathu no ve khau khau khnie jeng a robos dai chi zakat no ve ban chran tam pi ko tam pi lama tam pi sai jeng ya nang jeng tamuan ve khau khnie jeng ulama kat jeng ko pantai phe chran nei ulama rahimahullah subhanahu wa taala doich sok khmae jeng dai kat kamna tha 3 kilo jeng jeng da 3 kilo teu tambai tha na leuh pi zakat anung sedekah jeung ya ceng anung atnei nei zakat ceng pe vilie nei zakat al fitrah ceng su tha mul haet mai ban Allah subhanahu wa taala vi min mul haet vi min hikmat robos vi ta mai ban Allah subhanahu wa taala dak ao jeung ceng zakat fitrah. Đói xa mà nước dơ mình ai kích phát âm pi nì dê xa đây à vây đây mình lo nâng không khai rộng một đoàn. À rớt phật, ai chờ lòm chê, chờ lòm bật tích, chờ lòm dê, bình nì nụ. Chẳng hãy bàn Allah subhanahu wa ta'ala, ai chênh giả cắt đầm bấy xùm át nà nè. Chẳng hãy bàn cái thả, ai kế, ăn nụ mụ, hay tazkia đâm bay sầm ác luôn pan là bao nhiêu đại miên đồ sa bị khung khai rồi một đòn máu bạc bòl chân dương chân giặc cát nó tiếp đâm bay bạc bơ ở với đại dương phật khát nơi khung khai rồi một đòn đối chiếu anh ứng chấm nói tỷ pì chân dương dồn hai vị tân giặc cát chấm nói tỷ pì ta và dẹp tờ lơ nè nè na kê đại và dẹp giặc cát nè giặc cát phật ra. Ulama rahimahullah subhanahu wa ta'ala kat bang kumnot kat zakat fitrah ni wajib terle rol bukul wajib chia kata pakaj terle rol bukul mentha prah rusrai niak kahatan niak mien sit ping leng rư niak dek nyom ghi mentha niak mien rư niak dek kro men tha manuh chah rư khmeing chăng men nei tha katapakaich rol te leu neak dai Islam chăng lahot dol nei knong mazhab Imam Shafi'i rahimahullah subhanahu wa ta'ala katha beu neak nang mien ptei puoh chumnuon 40 thngai men nei tha chap daem pi leuh pi 40 thngai teu men nei tha kot bơ nhị tha lạc khả năng samanh jeung nhị tha samanh miên nay tha kat chap đam miên cô miên ptei puoh nung mun khai ramadan 10 thngai chăng bôk nung khai ramadan 30 thngai tới 40 thngai chăng ka tha pê na miên cô trong ptei puoh mđai chumnuon 40 thngai cứ trâu vô yep chỉnh zakat fitrah miên nay tha
សំបីតែក្មេងដែលមិនតាន់ប្រសូតមកក្មេងដែលនៅក្នុងពោះក៏ត្រូវតែចេញដែរដោយសារអីព្រោះថាហ្សាកាត់ហ្វីត្រះនេះមិនមែនជាហ្សាកាត់ទ្រព្យសម្បត្តិទេគឺហ្សាកាតុលអាប់ដានគេហៅថាហ្សាកាត់សម្រាប់អ្នកដែលមានជីវិតអញ្ចឹងបើគាត់នៅក្នុងផ្ទៃពោះគាត់គាត់មានជីវិតហើយពុកម្ដាយត្រូវតែគាត់មិនតាន់ប្រសូតក៏ដោយត្រូវតែពុកម្ដាយនឹងចាប់ដើមសម្អាតខ្លួនគាត់ពីក្នុងផ្ទៃមកហើយយ៉ាអញ្ចឹងអាហ្នឹងនៅក្នុងអាចន្លោះហ្នឹងយាអញ្ចឹងទាំងអស់អត់មានលើកលែងទេអត់មានលើកលែងទេប៉ុន្តែមានករណីលើកលែងអ្នកណាគេលើកលែងពេលណាគាត់អ្នកក្រអានេះយើងនិយាយបដាគាត់អ្នកក្រទេហោថាគាត់មានកូន5នាក់អញ្ចឹងអ្វីដែលគាត់មានសម្រាប់ថ្ងៃរយថ្ងៃហ្សាកាត់ហ្វីត្រះនេះដើម្បីជំនួយសម្រាប់អ្នកក្រអ្នកអត់ហ្នឹងថ្ងៃរយឲ្យគាត់មានជីវភាពឲ្យគាត់បានសុបាយគេឯងកុំឲ្យគិតអញបានឲ្យហូបថ្ងៃហ្នឹងមិនអញ្ចឹងឯងជួបបើសិនតែគាត់អត់ហើយគាត់យកទៅចេញទៀតគាត់មិនប្រែតែអត់ឯងអញ្ចឹងច្បាប់អ៊ីស្លាមបាត់មិនតែមិននិយាយតែពីរឿងតែគាត់នៅក្នុងទីបោះហើយគាត់ត្រូវតែចេញតែដល់ឡែករឿងមួយផ្សេងទៀតគាត់នៅរស់តែគាត់អត់មានអីហូបគាត់ចេញឯងអត់ចេញឯងគាត់វិញយប់ឯងណែគេច្បាប់អ៊ីស្លាមហ្នឹងចឹងអ៊ីសាដៃយ៉ាកោអ៊ីតាសាកាន់តែចង្អៀតកាន់តែទូលាយបើយើងដឹងរូបមន្តកាន់តែចង្អៀតកាន់តែទូលាយវាមានលក្ខណៈព្រោះអ៊ីស្លាមនេះធ្វើមកដើម្បីឲ្យងាយស្រួលមិនមែនធ្វើឲ្យលំបាកឯងពេលមើលហាក់បីមួយផ្លែទៅអ៊ីស្លាមនេះមិនតឹងម៉េចក៏ប៉ុន្តែអត់មានចឹងឯងតឹងតឹងធូរចឹងអ៊ីសាដៃយ៉ាកោអ៊ីតាសាពេលណាចង្អៀតខ្លាំងពេកអញ្ចឹងមានន័យថាបើសិនតែបុគ្គលមួយគាត់មានក្រុមគ្រួសារ10នាក់ឧទាហរណ៍ណែគាត់អត់បរិភពតែក្រុមគ្រួសារគាត់អត់គ្រប់ផងមានន័យថាអត់បាយបគាត់ចេញណែឧទាហរណ៍តាក្រុមគ្រួសារគាត់មាន10នាក់គាត់ហូបមួយថ្ងៃតែនៅសល់បើអាចអ្នកដតីហូបបាន5នាក់មានន័យថាលឹះបើគាត់ហូបថ្ងៃនឹងទាំង10នាក់ហើយវាអាចសល់សល់5របបទៀតឧទាហរណ៍អញ្ចឹងអា5របបនេះនឹងត្រូវចេញអា5នាក់មានតែ5របបបានតែ5នាក់ឯងចឹងអាបើយាបអា5នាក់ហ្នឹងអា5នាក់ទេមិនអត់បើយាបទេយ៉ាអញ្ចឹងវាមានតាមកលៈទេសៈរបស់វាអញ្ចឹងអានេះជាលក្ខណៈសាមញ្ញបកស្រាយឡើងវិញថាការបើយាបហ្សាកាត់ហ្នឹងវាយាបទៅលើរាល់អ៊ីស្លាមប្រុសអ៊ីស្លាមស្រីទាំងចាស់ទាំងក្មេងអាហ្នឹងយើងនិយាយលក្ខណៈសាមញ្ញយ៉ាដោយសារអីមានហាឌីសអំពីអ៊ីប្នុអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាالنبي صلى الله عليه وسلم فرض زكاة الفطر صاعا من تمر أو صاعا من سعير على كل حر وعبد ذكر أو أنثى من المسلمين قطع الله سبحانه وتعالى دع فرض زكاة الفطر موي كنتان موي كنتان يبان جي خلاي مين تا جمنون لبين علماء بنا بي شران قطع ينجي تا سامان جي بي غلو ينجي تا جي بي غلو رو بون كبان داي មួយកបងដៃមនុស្សតែសាមញ្ញដាក់មកពេញមកពេញមក4កបងនឹងយើងថាជាសាមញ្ញអញ្ចឹងចេញតាម៉ាតក៏បានចេញអាផ្លែតាម៉ាតយ៉ាងនេះយើងខ្មែរហាលម៉ានេះក៏បានឬចេញអំពីឆៃតប្រភេទស្រូវសាលីឬបសៅដែលស្រុកគេគេធ្វើនំប៉័ងធ្វើអីហ្នឹងតាមតំបន់វ៉ាយិបទៅលើណាគេទៅលើអ្នកដែលសិទ្ធមានសិទ្ធសេរីភាពពេញលេញអ្នកខ្ញុំបំរើគេដាច់ថ្លៃមិនថាស្រីឬប្រុសអំពីអ្នកដែលអ៊ីស្លាមអញ្ចឹងឲ្យតែអ៊ីស្លាមគឺវ៉ាជីបអានេះដាលីលដែលថាវ៉ាជីបហ្សាកាត់ហ្វីត្រះទៅលើរាល់បុគ្គលអញ្ចឹងចំនួនអានេះជួនអាចចំនួនហ្នឹងក៏យើងបាននិយាយខ្លះដែរហើយមិញចំនួនក៏យើងបាននិយាយខ្លះដែរហើយអញ្ចឹងចំនួននេះនៅក្នុងហាឌីសនប៊ីសល្លោះអាឡៃវ៉ាសឡាមក៏ថាអីកថាម៉េចអានអប៊ីសៃដអល់ខុដរីរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាអានប៊ីសល្លោះអាឡៃវ៉ាសឡាមកលរ៉ាឌីយ៉ាឡោះអានហ៊ូកលគុនណាហ្វីហ្សាម៉ានគុនណានូទីហ្វីហ្សាម៉ានណប៊ីសល្លោះអាឡៃវ៉ាសឡាមសោអានមីនតាមិនអូសោអានមីនតាមរិនអូសោអានមីនសាអ៊ីរិនអូសោអានមីនសាប៊ីបិនអានីហាឌីសដែលបញ្ជាក់អំពីថាហ្សាកាតនឹងចំនួនដូចតែគ្នាទេក៏ប៉ុន្តែមានរបស់ផ្សេងផ្សេងគ្នាអញ្ចឹងនៅក្នុងនេះអប៊ីសៃដអល់ខុដរីនៅក្នុងហាឌីសនៅក្នុងសាហីបូខារីមូស្លីមក៏ថាម៉េចក៏ថានៅក្នុងហាឌីសនេះបញ្ជាក់ថាម៉េចក៏ថាពួកយើងរស់នៅសម័យរ៉ាស៊ូលឡោះមានន័យថាគាត់រស់នៅសម័យរ៉ាស៊ូលឡោះហ្នឹងរបៀបគាត់ចេញសកាត់យ៉ាងម៉េច
ក៏ថាពួកយើងខ្ញុំបានចេញសកាត់មួយសអានយើងនិយាយថាសាមញ្ញថា3គីឡូយើងនិយាយថាអញ្ចឹងវាមានគីឡូគ្នាក៏ប៉ុន្តែនិយាយស្រួលស្ដាប់មានតាមានអំពីចំណីអាហារនៅទីនោះអញ្ចឹងក៏ថាអីគេអោសអិនមានតាមរៀនឬផ្លែចេញអំពីផ្លែតាមាតឬចេញអំពីពោតសលៃក៏ដូចផ្លែតាពាំងបៃជូរក្រៀមណាតាពាំងបៃជូរក្រៀមអញ្ចឹងឧឡាម៉ារ៉ហិមហ៊ុលឡោះស៊ុបហានាហូវតាអាឡាក៏ថាដែលនៅក្នុងនេះនក់ទីហាមិនតអាមអំពីចណៃអាហារឧឡាម៉ារ៉ហិមហ៊ុលឡោះស៊ុបហានាហូវតាអាឡាភេច្រើនក៏ឯកភាពគ្នាក៏ថាចណៃអាហារកន្លែងនេះសំដៅទៅលើចំណីអាហារប្រទេសតាមតំបន់ឧទាហរណ៍ស្រុកយើងតំបន់ស្រុកយើងទៅចេញអឡុងសលឹងចេញពោតសលៃគេមើលមុខហ៎មែនទេចេញសកាត់ពោតសលៃបានច្បាប់អ៊ីស្លាមបានមិនអត់ទេប៉ុន្តែជាទូទៅយើងវាមិនហូបពោតសលៃណាយើងហូបបាយហូបអង្ករអញ្ចឹងបានតាមជាអ៊ីស្លាមសាសក៏ប៉ុន្តែបើយើងយកគេយកពោតសលៃមកឲ្យយើងប្រហែលយើងមើលមុខគេឆ្ងល់ណាដោយសារអីដោយសារវាប្លែកក៏ប៉ុន្តែបើនិយាយច្បាប់អ៊ីស្លាមវាមិនប្លែកអីអញ្ចឹងបានអ៊ូឡាម៉ារ៉ហិមុលឡោះស៊ុបហានាហូវតាឡាក៏ថាសអានមានតាមកន្លែងនេះយើងមើលតាមតំបន់ឧទាហរណ៍តំបន់សុកយើងគឺស្អីគេគឺបាយបាយគឺអញ្ចឹងស្អីគេមិនមែនពោតសលៃទេអញ្ចឹងស្រូវអញ្ចឹងស្រូវកន្លែងនេះមិនមែនស្រូវទេណាអង្គរអញ្ចឹងអ៊ូឡាម៉ារ៉ហិមុលឡោះស៊ុបហានាហូវតាឡានៅកន្លែងនេះក៏ថាត្រូវចេញអង្គរប៉ិនតែភាសាអារ៉ាប់ត្រូវឲ្យដឹងថាពេលណាថារុសពេលណាយថារុសមួយម៉ាត់នេះវាចូលទាំងស្រូវចូលទាំងអង្គរអញ្ចឹងហើយបានអ៊ូឡាម៉ារ៉ហិមុលឡោះស៊ុបហានាហូវតាឡាមួយចំនួនក៏បកស្រាយប្រាប់ទៀតធ្វើម៉េចឲ្យអស់សបកអញ្ចឹងមានន័យថាបើរបស់នឹងធ្វើឲ្យអស់សបកមានន័យថាអង្គរហើយមិនមែនស្រូវទេយ៉ាមានន័យថាអង្គរមិនមែនស្រូវទេដូចប៉ុន្តែផ្ទុយទៅវិញដោយលម្អទៅអង្គុយបោវាមិនបានហេព្រោះលម្អហូបទាំងសបកបានតាពាំងបៃជូរក្រៀមហូបទាំងសបកបានអញ្ចឹងវល់តែហ្នឹងតែដូចស្រូវត្រូវតែកិនសបកកិនសបកមានន័យថាអង្គរអញ្ចឹងយើងមិនអាចឆ្លងវល់ស្រូវ4កំបងដៃយកទៅចេញយកស្រូវទៅចេញអត់បានទេអញ្ចឹងចេញអង្គរកន្លែងហ្នឹងស្ដាប់អត់តន់ត្រូវចេញក៏ដូចយើងរាល់ថ្ងៃនេះយើងអហំឡាស់យើងធ្វើហ្នឹងត្រូវហើយរបៀបយើងរាល់ថ្ងៃហ្នឹងយើងចេញក៏ប៉ុន្តែនេះគាត់តែបញ្ជាក់អញ្ចឹងយើងចង់ចេញណាមួយក៏បញ្ហាដែរតែធ្វើម៉េចឲ្យសមស្របអញ្ចឹងបើនៅស្រុកយើងឧទាហរណ៍ចេញក៏ឧទាហរណ៍ថាយើងលើខ្វះឡើងហ្នឹងប្រហែលជាបឹងកល្អដូចជាអឡងស្រាប្រហែលជា2000រៀលជាងអី1គីឡូយ៉ា2000រៀលជាងអញ្ចឹងបើសិនតែគេចេញលម៉ាឲ្យឬគេចេញតាពាំងបៃជូរក្រៀមឲ្យអាហ្នឹងល្អយើងដឹងលញឹមហ្មងអត់មានមើលមកគេខឹងមើលមកគេលញឹមប៉ុន្តែគេមិនងាយចេញឲ្យទេណាប៉ុន្តែហ្នឹងបានបើយើងចេញលឹងគេថានៅសុខខ្មែរយើងមានលម៉ាចេញប្រហែលជាប៉ះឡើច្រើនព្រោះអ្នកសុបាយអាហ្នឹងទាំងឡិននឹងគេចង់បានអើបងរបស់ល្អចាអញ្ចឹងយើងចេញឯណាក៏បានយើងតាមលទ្ធភាពដែលយើងមានក៏ប៉ុន្តែស្រុកយើងជាពិសេសយើងត្រូវចេញកោអញ្ចឹងអាហ្នឹងជាកំណត់ដែលពាក់ព័ន្ធនឹងរបស់ដែលយើងត្រូវចេញយារបស់ដែលយើងត្រូវចេញហើយនឹងកំណត់វិញយើងបាននិយាយហើយនិយាយទៀតគឺ4កំបងប៉ុន្តែនៅក្នុងគីតាបមហាអ៊ីម៉ាមឆាហ្វអ៊ីរ៉ាហ៊ីមូឡោះស៊ុបហានាហូវតាឡាមានគីតាបមួយចំនួនគាត់និយាយគាត់ថា2គីឡូ4ខាំគាត់តាស់ដេតចឹងហ្មង2គីឡូ4ខាំគាត់ថា1គីឡូ1កំបងដៃ6ខាំអញ្ចឹងមកកតាំងភាសាម៉ាឡេមកកតាំងនេះគេចង់និយាយថាចាស់ពីដើមគេនិយាយ4នាលដែលយើងធ្លាប់ចាស់ពីដើមដែលគាត់ធ្លាប់លឺគាត់ថាយើងចេញវាយាបចេញសកាត់4នាលមែនទេធ្លាប់លឺចឹងទេយ៉ា4នាលមួយនាលមានតែ6ខាំទេយ៉ា6 2 6 4ដងយ៉ា24អញ្ចឹងមានន័យថា2គីឡូ4ខាំ2គីឡូ4ខាំមានគេតាឆាហ្វអ៊ីមួយចំនួនគាត់កំណត់ចឹងហ្មងក៏ប៉ុន្តែវាមានខ្លះគ្នាដោយថាតាមប្រភេទចំណីអង្គរសម័យនប៊ីគាត់អត់មានកំណត់គីឡូគាត់កំណត់ក្បងណាអញ្ចឹងហើយបានរបស់ខ្លះវាធន់របស់ខ្លះវាស្រាលអញ្ចឹងបានអ្នកខ្លះថា2គីឡូ4ខាំអ្នកខ្លះថា2គីឡូ8អញ្ចឹងឥឡូវនេះភេច្រើនគេថា3គីឡូអស់3គីឡូក៏3ដែរអត់បញ្ហាព្រោះអាណាប់លើសអានឹងប៉ះឡោសេដកោ
Ya bơ khwah jeung ve mien panha. Chăng jeung oy leuh ti teu dae srok khmae jeung ni ko khang mufti kot chi tu teu ra chnam neung ko kot knot 3 kilo doi khnie ya. Chăng a ni chi kamnot muoy ya. Chăng pe velia dae trâu chinh zakat. Ya. Pe velia dol mau pa na jeung thai mo oh chong kraoy pe velia dae trâu chinh zakat. Pe velia na dae trâu chinh zakat fitrah. Ya. Pe velia na dae trâu chinh zakat fitrah. Pe dae chinh zakat fitrah ni ku pe wajib ti mu jeung nyai pe wajib mean nei ta yob ngai raya nang prak thngai raya pe thngai raya mun sembahyang a nang pe wajib ne pe wajib ancheng bơ san na jeung at chinh at ban chinh mun sembahyang te jeung chinh ruoch sembah mun krai sembahyang a nang at ban chi zakat de ban sedekah thomada ancheng nabi sallallahu alaihi wasallam ka tha pe na ne aing chinh zakat fitrah mun nang thngai raya mun nang sembahyang raya mean nei tha ve chi zakat tae bơ ne aing chinh zakat nang ruoch ampi sembahyang mean nei tha ve chi sedekah thomada ya sedekah thomada ceng anang waktu wajib ceng pantai ulama nang sahabat mo chumnuon katha sunat man jei reung wajib katha sunat muoy thngai rư 2 thngai mun raya mun jeung sembahyang utihor tha lau ngai 27 28 ramadan nang chit daeng ceng hay thamada 27 28 28 29 jeung meur khae ceng 27 28 29 nang sunat a jeung ceng hay sunat a jeung ceng hay a nang jeung ceng chong ngai tha jeung ceng pe nang bam pas la lo da sa ai aich neak kro nang kot yo lobos nang mo triem tha anh thơ ai ngai raya kot chong sabai utihor neh rư kot ban sakat nang leuh teu kot aich luok rư teing kha ao kon chau kot avai dae tamreu ka bos kot teing sach teing ai chang teu wallah alam ancheng mean nei tha pe nang aich chinh ban ya chinh ancheng a nih chi pe velia dae zakat a nang jeung ngei nih zakat dae zakat fitrah hae jeung zakat reung trop samat jeung at ngei hae jeung at mean piak pon a nang reung muoy phseing reung muoy tiet dae jeung na tveu sap thngai hae ulama roy mahullah subhanahu wa taala ko ban te cheik khnie dae srok khmae jeung pi dam la khoeng mean na lau tum khoeng mean thmey thmey jeung chumnuon ba hae chi 3 4 chnam nih hae dae tum jeung khoeng ceng lan samnuo muoy chong suo te leu bong boun mun nang lan nigei te vay inshallah samnuo muoy jeung cheing pi dam tong o khnie krop phum tong o cheing ta angko hae a men na cheing hay ceng suo tha ta jeung aich cheing chi luy ban ko ot ko te ho tha jeung cheing zakat meing trou cheing chi angko rư cheing chi lama cheing chi pot salai cheing chi tpeang ba chu kriem ko pantae a lau jeung tha e ko bo ai baba teing angko na ta teing angko baba luy mo doy te ho tha angko 1 kilo 3000 kon nang 4 12000 te ho a kon nang 3 9000 ka nang kon 4 meing jeung tha kon nang 3 kilo 3000 3 kilo tha 9000 cho ceng bach e yo luy da ka bau tên sẽ đi có ai nhạc kro và đói còn vô tình vừa thật còn ổn có tình có đó còn ta còn ổn khả ác tình khả ác thì hổ ta bàn được ổn xong bọn ổn chùi chlai mới rồi lấy những bên thơ chlai nhỉ mới là ai chlai bàn cho Allah khá khóa đây này vừa dân mình lại chạy dân điền ngọt này vậy dạ chlai ở lưu xong micro Assalamualaikum. Ya, assalamualaikum. Saya kenal sama Ustaz. Ya. Sebelum banyak kajian jazakat dan kajian kau, Israel, Cipol, Jaina, tak ada apa-apa. Kalau dia macam dia, lebih ada teh. Jangan sebab dalam tempat kau ni kalau ni kita ajar mana. Ya, jangan akun. Ya.
chăng đại sa pe vele chăng nhưng xong tầm nẹt chlai ban mui nưng bơ ai khang bơ rọh mui tiếp có ban đấy cần lơ cái đai tha ai gapheb rơm ai gapheb có ban ai gapheb ở mơ khang bơ rọh ai gapheb rơm ai gapheb ai gapheb ấy ê đồ ta cái sruol mên ឡើងចឹងលុយអរគុណច្រើនចាអញ្ចឹងអានេះយើងនៅក្នុងសិក្ខាកាមយើងក៏មានខ្វែងយោបល់នេះការពិតរឿងនេះក៏មានអ៊ូឡាម៉ារ៉ៃមុហឡោះស៊ុបហានាហូវតាឡាខ្វែងយោបល់នេះយានៅក្នុងរឿងនេះអ៊ូឡាម៉ារ៉ៃមុហឡោះស៊ុបហានាហូវតាឡាមានខ្វែងយោបល់នេះក៏ប៉ុន្តែយើងត្រូវដឹងថាសម័យរ៉ាស៊ូលឡោះនៅក្នុងហាឌីសអាប៊ីអសៃដអាល់ខុដរីរ៉ាឌីយ៉ាឡោះអានហូច្បាស់ហ៎អត់មានចេញលុយទេ សួរថាសម័យនឹងមានចាយលុយអត់មានសម័យរ៉ាស៊ូលឡោះសម័យមានចាយលុយអត់ចាយចាយឌីណាតនឹងឌីរ៉ាហាំមានអត់មានសួរថាម៉េចបានអត់លើសហាបាត់ចេញលុយហើយម៉េចបានយើងថាបានតើយើងសំអាងទៅលើស្អីអញ្ចឹងនៅកន្លែងនេះមិនមែនថាយើងអ៊ូឡាម៉ារ៉ៃមុហឡោះស៊ុបហានាហូវតាឡាក៏មានខ្លាំងដែរ ក៏បន្តែលន់ចង់បញ្ជាក់ថាទី1អ្នកដែលថាមិនបានទី1គឺសម័យសហបត្តអត់មានសម័យនប៊ីសម័យសហបត្តអត់មានរឿងចេញលុយចេញកាក់គឺមិនមែនសម័យនឹងអត់ចាយលុយគាត់ចាយលុយតែមិនចេញទេព្រោះគាត់សំអានបន្តរឿងនេះជារឿងអ៊ូបូឌីយ៉ារឿងអ៊ីបាដាតអញ្ចឹងនប៊ីក៏ថាម៉េចក៏តាមអញ្ចឹងអានឹងទី1អ៊ូឡាម៉ាដែលថាអត់បានគឺមាន 3 យើងអត់និយាយអ៊ូឡាម៉ាច្រើនទេយើងនិយាយថាអ៊ូឡាម៉ាដែលធំធំនៅក្នុងមហាវិទ្យាល័យធំធំយើងអ៊ូឡាម៉ាដែលធំធំយើងដឹងថាមាន 4 Abu Hanifah Al Malik Al Shafi'i Ahmad rahimahullah យើងថា Ahmad ibn Hanbal អញ្ចឹង 4 មហាវិទ្យាល័យនឹងមានតែ Abu Hanifah មួយទេដែលថាអាចបដូរពី វត្ថុធាតុដើមអញ្ចឹងនិយាយថាវត្ថុធាតុដើមមិញនឹងដូចជាអង្គរដូចជាពោតសលៃដូចជាឡាម៉ាហ្នឹងក៏ថាបានហើយមួយចំនួនតូចមួយចំនួនតូចអំពីអេសសាហ្វីយ៉ាអ្នកដែលតាមមហាវិទ្យាល័យមួយចំនួនតូចក៏ថាបានក៏ប៉ុន្តែអ្នកដែលថាមិនបានអានឹងអ្នកដែលថាបានអ្នកដែលថាបានអ្នកដែលថាមិនបានហ្នឹងអ៊ីម៉ាមម៉ាលិកមហាវិទ្យាល័យអ៊ីម៉ាមម៉ាលិកតមូលអត់បាន មហាវិទ្យាល័យម៉ាមស៊ើហ្វីភេជច្រើនបើយើងនិយាយថាកៃសិភេរយនិយាយថាភាសាសាមញ្ញថាអត់បានមហាវិទ្យាល័យអ៊ីម៉ាមអាហ្មាត់រ៉ៃមុហឡោះអត់បានអញ្ចឹងអ្នកដែលថាបានមានតែមហាវិទ្យាល័យអាប៊ូហានីហ្វាទេអញ្ចឹងយើងគួរគិតមើលតើយើងគួរពិចារណាសម្រាប់លឹងខ្លួនឯងគឺចេញក៏ល្អជាងចេញលុយ ទីយ៉ាព្រោះថាទី1យើងតបេកតាមសុនណាហរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយទី2យើងយកអ្វីដែលឧឡាម៉ាភេជច្រើនគាត់ធ្វើបើយើងចង់ធ្វើក៏មិនអីដែរព្រោះមានម្លេកគេធ្វើប៉ុន្តែលិនគេថាបើល្អបើអាចយើងរើសអាដើមរើសដើមមិនដូចយើងធ្វើសម័យរ៉ាស៊ូលឡោះហើយនៅក្នុងមហាវិទ្យាល័យម៉ាមស៊ើហ្វីអត់មានមានមួយចំនួនតូចតែថាបាន ហើយយើងសពថ្ងៃនេះយើងកាពិតលិនសុំអស់លិនសុំចេញក្រៅអំពីចំណងជើងដែលគេដាក់លិនតិចលិនគាត់ថាបលឿនតិចមកយើងនៅសុខខ្មែរមិនថាសុខខ្មែរនិយាយទៅអាស៊ីបៃអាស៊ីអាគ្នេយ៍ទាំងខ្មែរទាំងឥណ្ឌូនេស៊ីទាំងខាងអេស៊ីមួយចំនួនធំហើយនៅខាងឥណ្ឌូនេស៊ីស្អីទាំងអស់ហ្នឹងយើងជាទូទៅយើងកាន់មកថាមកសាហ្វីរ៉ៃមុហឡោះក៏ប៉ុន្តែកាពិតធៀបពិតទៅណា យើងថាតមាត់ឯភេទធៀបពេទ្យទៅយើងតិចតាមម៉ាំសាហ្វីកាពិតណានិយាយកាពិតហើយយើងជិះចេញពីម៉ាំសាហ្វីក៏ច្រើនបើនិយាយនៅក្នុងខែបួសនេះយើងចេញច្រើនចេញច្រើនមិនពេលម៉ាំសាហ្វីអត់ទេហោះសកាត់ឥឡូវនេះយើងពីមុនយើងចេញតនៀនបួសមួយឯងអាបួសហានីហ្វាក៏នៀនមួយខែម៉ាំសាហ្វីក៏ថាអត់ទេហាឌីសនប៊ីវ៉ាយិបនៀនរ៉រ៉ជុបអាហ្នឹងបែរតួនយើងនិយាយប៉ុន្តែគាត់លន់ថាគាត់លើកសាថ្មីក៏ថាម៉ាត់ ហាឌីសបានបញ្ជាក់ថាឲ្យយើងនៀតរ៉រ៉ជុបមហាវិទ្យាល័យអ៊ីម៉ាមស៊ើហ្វីអ៊ីនៀតរ៉រ៉ជុបអញ្ចឹងដល់យើងចង់ស្រួលយើងនៀតតកលិតតាមអ៊ូហានីហ្វានៀតមួយខែអញ្ចឹងវាមាននៀតមួយខែកាពិតញ៉ាហើយបន្តមកទៀតដូចជាហ្សាកាតមិញអញ្ចឹងយើងលើកគាត់ទៅហោអ្វីដែលជាស្ដាយនៅចំពោះមុខរបស់យើង
Awei dai nai jompoh mok bos jeung. Injeung do chi sakat kata pakaik trai cheing ampi vathu thiet dam. Ko bantae ka pet alai jeung ke thang sruol, sruol men nai tha jeung reuh yo a sruol men men reuh yo a pet. A ni dai chi banha injeung jeung kua te pchieam reuh yo a pet lang veng inshallah dambei ao jeung ban te chuop nung Nabi sallallahu alaihi wasallam. Injeung lan kat men awei dai ngei veng chngai te lan sakhum tha awei dai lan sangkhaep sangkhaep nung aich nam phol prayauj ao ban khlah khlah inshallah doy lan ban ngei pi daam chang lan at ban thoe chi aikasa ni bo san men aikasa ma salak pi salak chi phesa khmae lan ke tha lo prasa ko bantae lan som aphai to chi asrai aphai to da sam ban dol aikasa nung doy lan ban ngei pi daam chang hai lan sakhum tha inshallah awei dai lan dol ni nung ban phol prayauj te le jeung dunya nung akhirat hai lan sakhum tha awei dai jeung cham hai jeung ke tha lo jeung phdol oy neak datei dai sa maich dai sa pe na jeung slap teu at mien ai te at mien ai samrab jeung lo chieng jeung phdol ai lmu ta oy ke neak datei dai hai dai ke amal dai doy nabi jeung sallallahu alaihi wasallam ka tha idza ma ta ibnu adam in qata amhu illa thalatha nak knong nung ai ke ilmun yan tafa'u bih nak knong chumna 3 nung ilmun yun tafa'u bih injeng ilmu dan nam apa injeng pe na kon cha adam neh kon cha adam kat slap hai dach at tong oh amal ibadah robos vi dal vi slap men nei tha pah la robos vi at ban dol vi ti re leuk leng te 3 baka injeng jeung ye sakhae teu ti 1 keu sadaqatun jariyah keu robos dai jeung phoe pah la jeung thau sedekah ya neak kro neak ko meng kepri neak bimai chah chre ay jeung men mria sot ko mria men 2 ria sedekah 2 ria at nang keu samrab jeung ទី2នឹងអិលមូយ៉ាន់តហ្វូប៊ីសអិលមូដែលនាំផលប្រយោជន៍ឲ្យយើងទុនញានឹងអាចរត់អិលមូនឹងកំថាតលអិលមូអង្ជាងកុំឲ្យច្រឡំថាតលអិលមូបរៀងកែសញ្ញាណាដល់អញចេះជាងអញបរៀនណៃវើទៅឡើយលុយកុំអីបរៀនគេទៅកចេះទៅបានប៉ះឡាគេយកទៅធ្វើផ្ទះធ្វើខ្ទមទៅថ្ងៃក្រោយបានប៉ះឡាណាចាយើងចេះម៉ាត់ពីរម៉ាត់បាលីហូអានីវ៉ាឡោអាយ៉ាដឹងម៉ាត់ពីរម៉ាត់យកទៅផ្ដល់ឲ្យបងប្អូនយើងទៀតដើម្បីកាត់អនុវត្តទៅយើងបានផលអិលមូយុនតហ្វូប៊ីសអិលមូដែលនាំឲ្យផលប្រយោជន៍ហើយចុងក្រោយអបណាអ៊ុនសាលីហ៊ុនយ៉ាដូឡាកូនដែលល្អដែលសុំទៅឲ្យគាត់ផុតអំពីគាត់ស្លាប់អញ្ចឹងមានរបស់ជាច្រើនទៀតដែលធ្វើទៅដល់មួយយ៉ាត់ក៏ប៉ុន្តែសំខាន់ចំណុច3នេះអានេះជាចំណុចគោលចំណុចគោលចំណុចល្អអញ្ចឹងអិលមូមួយម៉ាត់ពីរម៉ាត់ណែដូចនៅមានសម្បត្តិលោកនេះវាឡៅអាយាចេះតាតិចបរៀនតាសម្បះយ៉ាងបរៀនតាបួសបន្តិចបរៀននៀតបួសបន្តិចក៏ប៉ះឡាដែរយ៉ាអញ្ចឹងឡានសំបញ្ចប់ប៉ុណ្ណឹងអគូលកោលីហាដាវ៉ាសូហ្វិរុលឡោះលីវ៉ាឡកុមវ៉ាលីសៃរមុស្លីមវ៉ាលមុស្លីមាតវ៉ាលមុអ្មីនវ៉ាលអ៊ុមីណាតអលអះយ៉ាមិលហុមវ៉ាលអមអាបាតហើយសំដើមពីអល់ឡោះស៊ុបហានហូវ៉ាតាឡាឲ្យយើងជួបនៅខែរ៉ាម៉ាដននៅថ្ងៃស្អែកឬថ្ងៃខាន់ស្អែកហ្នឹងហើយសំអល់ឡោះស៊ុបហានហូវ៉ាតាឡាឲ្យពរយើងជាអ្នកអះលិលអ៊ីបាដាមានន័យថាជាអ្នកដែលបួសនៅក្នុងខែរ៉ាម៉ាដនហើយបានជាមូលែលហើយលើកជឿជាក់ថាទូនទូនយើងបានខ្លាយរ៉ាំពីហ្នឹងហើយហាឌីសជាច្រើនបញ្ជាក់អំពីហ្វាឌីឡាត់ផលប្រយោជន៍នៅខែបួសអញ្ចឹងផលប្រយោជន៍ច្រើនណាស់នៅក្នុងពាក្យប៉ុននៅខែបួសតាមពីសូកូរ៉ានតាមពីហ្សេគៀលតាមពីសម្បះយ៉ាងតាមពីច្រើនមែនទែននិយាយទៅវាមិនអស់កថាអញ្ចឹងយើងសង្ឃឹមថាអ៊ីនសាអល់ឡោះអ៊ីកតានាំខំសាន់កបសខំសិនអញ្ចឹងយើងយកឱកាសដែលអល់ឡោះស៊ុបហានហួរតាឡាប្រទានឲ្យយើងគឺយើងនឹងជោគជ័យអញ្ចឹងបើសិនតែអ្នកដែលជោគជ័យគឺអ្នកដែលចេះយកឱកាសទទួលយកឱកាសនៅចំពោះមុខអញ្ចឹងបើឱកាសយើងមកដល់ហើយយើងមិនយកទេមានន័យថាយើងនឹងខ្លាចទៅជាជន់ដែលឧស្សាហ៍បងជន់ដែលអាចមិនអាចស្រោចស្រង់បានទេនៅក្នុងខាកាតបងរបស់គេបិលឡាហ៍តូហ្វិកវ៉ាហ៊ីដាយ៉ាអស្សឡាមុអាឡៃគុំវ៉ារ៉ហមាតុលឡាហ៊ីវ៉ាបារកាតូសូមវិញណាក៏បានសូមវិញណាក៏បានអឺថាទៅទៅបងអត់ជិះទៅលុយតែបើសិនជាឡើងយកលុយទៅទៅទីបងអត់រត់ទៅរត់មកអត់នឹងតែអូអូអូទៅទៅទៅមានតមកឯងមិនទៅលោពេញហើយមើលឲ្យសំពេកកើតទៅសំពេកបងរត់មកតែមិនក៏ថាពីបងអាមួយបងចឹងយើងឲ្យលុយទៅគាត់យើងទិញមកអត់បានក៏បាត់បាត់មកលាន់ចិត្តកាន់តាមនេះឲ្យខ្លួនបានឲ្យមកទៅបាត់នេះយ៉ាហ្នឹងបើយើងនិយាយមួយបែបអានឹងវល្លោះអាឡាំ
ើយើងមកបែបអានឹងកាត់ឡើងនៅសម័យយើងចាស់ចាស់ពីមុនធ្លាប់លិលិនខ្លួនឯងក៏ធ្លាប់ធ្វើដែរនេះនិយាយចំវាជាទំនៀមទម្លាប់របស់យើងលិនក៏ធ្លាប់ធ្វើម៉ាក់លិនក៏ធ្លាប់ធ្វើដែរនិយាយចំអានឹងបើនិយាយមកបែបយើងថាអានឹងវាជាខៈបីដូចជាខ្មែរយើងថាដូចបីដូចស្ពិនភ្នែកអានឹងមកបែបប៉ុន្តែមកបែបទៀតបើសិនតែយើងមើលតាមអាកតអីហ្នឹងវាត្រូវសះក៏ប៉ុន្តែវារុញទៅរុញមកវាដូចអើអញ្ចឹងបើសិនតែរុញទៅរុញមកអញ្ចឹងដដែលវលោះអាឡាមកចេញលុយបដាក់ស្រួលហើយបាទអានឹងវលោះអាឡាមប៉ុន្តែបើឡានសម្រាប់ឡានវលោះអាឡាមអានឹងយើងមិនដឹងថាម៉េចទេក៏ប៉ុន្តែបើយើងអាចបើថាចង់ចេញអង្គទិញទៅរុញទៅរុញមកយកអង្គផ្ទះទៅហើយបើថាទិញធ្វើអញ្ចឹងដែរមិនបាច់ឲ្យចេញលុយយកមកថាផ្សេងមកដាក់ទៅអានសាអល់ឡោះសង្ឃឹមថាអល់ឡោះស៊ុបហានហ៊ូវតាឡាទទួលយកក៏ប៉ុន្តែឡានសង្ឃឹមថាយើងអ្នករស់ស៊ីយើងចង់ចំណេញចង់ចំណេញណាអញ្ចឹងបើយើងធ្វើប៉ះឡើងក៏ត្រូវចង់ចំណេញដែរអញ្ចឹងកុំឲ្យចាក់អសង្ស័យបានចង់ចំណេញអញ្ចឹងបើថាក្នុងអាល្អនឹងក៏ដាក់ក៏ចំណេញយ៉ាកុំឲ្យនៅសង្ស័យអានេះជាគំនិតរបស់ឡានហើយគាត់យកទៅលក់វិញអានឹងអីធ្វើអីជារឿងរបស់គាត់ណាយ៉ាយ៉ាអ្នកនឹងស៊ីនអានឹងដឹងតែចំណេញអត់មានចេះខាតទេកុំឲ្យយើងធ្វើអាម៉ាល់អ៊ីបាដាតឲ្យនៅសង្ស័យអីអញមិញសះឬមិនសះអល់ឡោះទទួលកុំឲ្យវានៅអាក្នុងខួរក្បាលចាធ្វើអីឲ្យថាឲ្យយ៉ាគិនណាធ្វើឲ្យដល់ក្បាលអញ្ចឹងយើងវាខោគ្នាបន្តិចអង្គហ្នឹងក៏3000ដដែលលុយក៏3000ដដែលអញ្ចឹងសុខចិត្តឲ្យពិបាកនេះទៅហើយគាត់យកទៅលក់ខាតបើថាអ្នកម្ចាស់ហ្នឹងក៏ថាបើគេលក់ផ្សារ3000ក៏លក់ទៅ2008ទៅអើគាត់លក់ទៅផ្សារ3000ទៅហោគាត់លក់2008ទៅមានអ្នកទិញយកទៅលក់វិញហ៎អញ្ចឹងគាត់បានលុយដដែលហ្នឹងអញ្ចឹងអានឹងវលោះអាឡាមអានឹងលិនមិនច្បាស់ដែរក៏ប៉ុន្តែនេះជាកណ្ដាលចម្លើយបោះលិនជាការគិតបោះលិនបើយើងចង់ចំណេញធ្វើអ្វីឲ្យចំណេញហើយបើយើងអ្នករស់ស៊ីយើងធ្លាប់រស់ស៊ីលឿនចាស់ចាស់ហ្នឹងក៏ធ្លាប់រស់ស៊ីហើយអ្វីដែលគាត់គិតថាធ្វើទៅមិនចំណេញក៏ធ្វើក៏ខ្លាចខាតជួបបើឥឡូវយើងនៅសំបីតែយើងគេថាអញថាហ្នឹងដឹងខាតដឹងចំណេញដឹងខាតដឹងចំណេញក៏ធ្វើក៏ខ្លាចខាតជួបបើអានេះដឹងខាតដឹងចំណេញជួយមិនធ្វើអាចំណេញបណ្ដោយទៅអានឹងគឺស្រួលចប់យ៉ាងវល់ឡាឡាមកទៅមកការបោះស្រាយនឹងចម្លើយនឹងទៅស្រួលបន្តទៀតទេបើមានស្រួលអាចសាកសួរហើយខ្ញុំសុំបន្តដែរតែមិនមានស្រួលអីអាចសួរហើយមិនចេះថប់មកហើយទៀតយ៉ាចេះបងមានស្រួលយ៉ាអញ្ចឹងលិនសំបកស្រាយដល់សង្ខេបបញ្ហាហ្នឹងយ៉ាវាសកាត់ដូចលោកខ្ញុំបាននិយាយអញ្ចឹងវាមាន2ផ្នែកមាន2ផ្នែកមួយសកាត់ទ្រព្យសម្បត្តិមួយសកាត់ហ្វីត្រាស់សកាត់ហ្វីត្រាស់ហ៎សកាត់ទ្រព្យសម្បត្តិនេះជីទូទៅគេឲ្យទៅ8អេសណូវសកាត់ទ្រព្យសម្បត្តិហ្នឹង8តាមពីអ្នកក្រតាមពីអ្នកមូសាហ្វីរអីក៏ប៉ុន្តែអូឡាម៉ាមួយចំនួនក៏ថាសកាត់ហ្វីត្រាស់នេះយើងសំដៅទៅលើអ្នកដែលក្រីក្រក្រីក្រអ្នកតោកយ៉ាយ៉ាព្រោះពេលហ្នឹងព្រោះគាត់ត្រូវការចាំបាច់អាហ្នឹងចំណុចទី1ចំណុចទី2ដែលលិនគាត់សួរមិញជូអ្នកដែលអត់ស្មោះយ៉ាងបានអត់អញ្ចឹងនៅក្នុងអាយ៉ាតអល់កុរអានអ្នកដែលគេហៅមូអលាហ្វកូលូបហុមអ្នកដែលយើងធ្វើឲ្យចិត្តឲ្យគាត់ទន់អញ្ចឹងភេច្រើនយើងពីបុរាណមកគាត់បកប្រែថាអ្នកដែលទៅមជ្ឈមសាសនាឥស្លាមថ្មីថ្មីជួនអ្នកខ្លះចូលឥស្លាមឡើងមក30ឆ្នាំហើយថ្មីអីទៀតថ្មីអីទៀតបើ30ឆ្នាំហើយតែឡៃនឹងអ៊ូឡាម៉ាគេបកស្រាយបានច្រើនគេមិនសំដៅទៅលើថាបុគ្គលមួយគាត់ទៅចូលឥស្លាមទេអលមូអលាហ្វកូលូបហុមកន្លែងនេះបើយើងនិយាយទៅគេថាចុះមកទួននោះមកពីណាទៀតរហូតដល់អ្នកដឹកនាំប្រទេសគាត់មិនមែនឥស្លាមទេយើងនិយាយថាដល់គាត់មិនមែនឥស្លាមណាគាត់ជាអ្នកដឹកនាំប្រទេសបើយើងឲ្យសកាត់ទៅគាត់ទៅគាត់មានចិត្តអណិតអសូរឥស្លាមទេអណិតមានអណិតចង់ឲ្យបានអ្នកដែលមិនស្មោះយ៉ាងវល្លោះអាឡាមចាស់បណ្ដាគាត់ថាកុំឲ្យប៉ិនឡឹងវល្លោះអាឡាមឲ្យបានដើម្បីគាត់ថាអូឥស្លាមទោះបីអញធ្វើខុសអញនៅទៅអញ្ចឹងយើងចង់ឲ្យគាត់ដើម្បីសង្ឃឹមគាត់គាត់ទទួលបាននៅការអណិតអសូរហើយគាត់នឹងដឹងខ្លួនគាត់មកធ្វើអាម៉ាលីបដាវិញអានេះយ៉ាអានេះលិននិយាយដល់សុខខែ
Chứ không ai cho làm tham bỏ anh là phục vụ lũ bà hôm nó kết tay bình nhẹ tâm cho Islam. Mình chẳng nghe. Chẳng nghe ai cái này trời dừng ở vô lời tự lê. Thì cho bác Islam cứ tự lê. Chẳng nghe sembahyang cái đó, nghe mình sembahyang cái đó vô lọ hạ lạ. Là hốt ở chắc Việt Nam bà thá. Nà mình sembahyang mình ai tự trộn khao ông rộng sơ bờ Việt Nam. Bờ mình ai trộn khao ông rộng sơ bờ Việt Nam mới từng cùi đạo hoa hồ lê màu sinh giang bà. អាយឯងមើលលន់សួរទាំងអស់គ្នាបងប្អូនឥឡូវមើលលន់មិនឧទាហរណ៍ថាវ៉ាន់ឌីមួយនៅផ្ទះកន្លែងហ្នឹងគាត់មិនសញ្ញាគេឡាតែគាត់ថាឡើយតែក្បែរគាត់ទៅផ្ទះគាត់ឡើយតែក្បែរផងនឹងចង់ទៅពួរគាត់មកសម្ភាយ៉ាងមិនកើតទៅអាហ្នឹងវិធីសាស្ត្រស្ត្រីអ៊ីស្លាមធ្វើឲ្យយើងបែកបាក់គ្នាកុំឲ្យយើងទៅជិតគ្នាកុំឲ្យយើងទៅក្បែរគ្នាតែពេលណាយើងក្បែរគ្នាបែកមួយបែកមួយបែកមួយយូរទៅអស់ ជួនកាលបកគោលមួយវាអត់សញ្ញាយើងអត់ទៅក្បែរវាអត់ទៅបួលវាបើដែរនៅឃើញចង់មកសញ្ញាវិញប៉ិនយើងទៅក្មួយអើយហើយអីអ៊ីស្លាមគេដែរអត់ចូលមស្ជីតឧទាហរណ៍អាយអត់ចូលមស្ជីតហ្នឹងចេះដែរពុកម្ដាយហ្នឹងអត់ដែរហ្នឹងគេគិតណាអញ្ចាយហ្នឹងជួនកាលហ្នឹងក្មួយអើយក្មួយអាយចាស់ហើយឧទាហរណ៍ឬឲងទៅក្មេងទៅវិញឲងអើយឲងចាស់ហើយមុំចូលមស្ជីតចូលសារ៉ាមុំពោះអីគេខ្លះហើយបើយើងមិនទៅក្បែរគាត់ទៅប្រាប
ាត់មើលមុខយើងទេគាត់តែឃើញមុខគាត់អាកញ្ចាស់នេះអុយម៉ាស្យិតមិនចូលអានេះចិត្តងាប់អីសួរថាគាត់ឃើញយើងគាត់ស្វាគមន៍យើងគាត់គាត់ឃើញមុខយើងអាចចុយម្រាយឥទ្ធិហោវឡាយាទ្រសុំណាវិញអញ្ចឹងយើងកុំឲ្យយកគេហៅថាអាភាពសត្រូវនឹងមកដាក់នៅក្នុងខ្លួនអញ្ចឹងអ៊ីស្លាមល្អមែនទេក៏ប៉ុន្តែជួនកាលយើងខ្លួនឯងធ្វើឲ្យអ៊ីស្លាមនឹងចង្អៀតណាបងប្អូនយើងធ្វើឲ្យអ៊ីស្លាមនឹងចង្អៀតដល់ខ្លួនឯងការពិតវិញអញ្ចឹងអ៊ីស្លាមមិនមែនចង្អៀតទេអ៊ីស្លាមទលេតែយើងធ្វើចង្អៀតដោយសពថ្ងៃនេះអ៊ីស្លាមយើងមានបញ្ហាដោយអ៊ីស្លាមយើងអត់យល់អ៊ីស្លាមគាត់អត់យល់អំពីអ៊ីស្លាមមិនមែនថាគាត់មិនយល់ដូចគាត់អាក្រក់ទេថាគាត់អត់ស្វែងយល់ឲ្យបានជ្រៅយាអញ្ចឹងយ៉ាអញ្ចឹងអាកន្លែងហ្នឹងអាហំឡាសនុហ្នឹងល្អដែរគឺថាអត់មានបញ្ហាវ៉ាឡោះអាឡាំហើយអ្វីដែលយើងសង្ឃឹមថាល្អបើយើងឲ្យកាត់យើងអាចទៅអង្គុយក្បែរកាត់បានយើងអាចនិយាយកុំថាឡៃសកាត់បើទោះបីមិនសកាត់ក៏ដោយសឡមួយចានទឹកមួយកែវបើឲ្យសកាត់មិនបានស្អីមិនក៏អ្វីអ្វីផ្សេងផ្សេងក៏បានសុំយ៉ាមិនឯងដូចច្រើនពេកយើងសុបហានអល់ឡោះវាបើសប្តាហ៍ថ្ងៃនេះបើសិនតែយើងកលែកទៅមើលនេះហើយដូចជាបញ្ហាធ្វើចំណុចរសើបចំណុចធ្វើឲ្យអ៊ីស្លាមម្នាក់ចំណុចធ្វើឲ្យអ៊ីស្លាមខ្សោយចំណុចបែកបាក់ហ្នឹងអាវ័យបហាគ្នាអានេះក្រុមនេះអនុក្រុមឧទាហរណ៍ថាមិញយើងដឹងថាឥឡូវឡើងសុំបកស្រាយវិញព្រោះសំណួរនេះមិញតែមួយសំណួរក៏ប៉ុន្តែយើងត្រូវបំបែកបានច្រើនសំណួរសំណួរទី1ហាក់បីដូចគាត់ថាយើងអត់ដឹងថាយើងធ្វើអ្វីបដិដអត់ឡោះទទួលមិនទទួលអានេះជាបញ្ហាមួយបើសិនតែយើងអត់ដឹងថាទទួលមិនទទួលផងក៏ប៉ុន្តែយើងធ្វើទៅស្អីបើធ្វើអត់ដឹងផងណាអានេះចម្លើយមួយអញ្ចឹងអ៊ីស្លាមមានពីរលក្ខណៈពេលណាយើងត្រូវឲ្យដឹងថាអល់ឡោះស៊ុបហានហូវតាឡាក៏មានសិហ្វាត់រូហម៉ាក៏មានសិហ្វាត់រ៉ហម៉ាមែនទេបិស្មិលឡាហ៍រ៉ហម៉ានរ៉ហ៊ីមយើងថាអល់ឡោះស្ថិតទេអល់ឡោះស្លាញ់យើងធ្វើអ៊ីបាដាត់ពិតប្រកបណាស់ថាយើងមិនដឹងថាអល់ឡោះទទួលទេណាលហូដល់អ៊ូឡាម៉ាមួយចំនួនអ្នកអាបិតអ្នកដែលធ្វើអ្វីបដិសេធចំពោះអល់ឡោះនេះលិនសុំនិយាយសាច់រឿងបន្តិចហើយវាមិនប៉ះពាល់ទេព្រោះពេលវេលានៅអសាប់យូរទៀតជានិយាយអានឆ្លឡោះបើគេឲ្យឱកាសនិយាយបានក្បាលមេក្រូនទៅអីទៀតវេនគេហ្នឹងគេឲ្យយើងដាក់ដល់លហូដល់អ៊ូឡាម៉ារ៉ាហ៊ីមុលឡោះឬអ្នកអាបិតមួយចំនួនគាត់ធ្វើអ្វីបដិសេធខ្លាំងមែនទេលហូដល់គាត់ធ្វើអ្វីបដិសេធមួយគាត់ជុំនៅផ្អើលអ្នកចិត្តខាយំណាគាត់អ្នកល្អអ្នកត្រឹមត្រូវប៉ុន្តែគេហៅថាគាត់ដោយសារគាត់ខ្លាចទៅចំពោះអល់ឡោះស៊ុបហានហូវតាអាឡាហ
hay cọt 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 trong như thà đằng à mal cọt nó phơ tam trơ tam bẹp bót đạo lo subhanahu ta la chọn cọt bên cọt chưa thà à vây đạo lo pra vây đạo sôm pra bát thơ ấy đòn nhẹ kết khang thà rực láng cả xu mấy ban anh chúng mẹ anh rồi ta đền ban cho mình cả thằng anh thơ ban ibadat chán anh có trai tai à mal ibadat anh đừng Allah từ tua lắm. Hạ bay đôi Allah mà bảo anh ta ơi, khi ông bảo anh nhảy thơ, mấy cái thơ đó anh mà từ tua thì mà đi bật đấy. Chúa bơ sân là con mà từ tua chẳng bán phó với cháu vậy. Chẳng mình đây thằng, có thơ ô bì la tập phía con ấy. Bạn Allah con mình chẳng đây, chẳng đừng này. Nhưng ta đừng, chẳng mình đây thằng quá khai luôn con. Có chia yếm ô bần đừng ấy, con nơi ta miền là rõm thá. Mình ô chẳng. Có bần tay này không cho Islam từ miền bì chung nội. Chừng nào không ibadat yang termian bên trong nói lần tai tai này vậy là khắc khắc Islam al khawfu waraja al khawfu waraja miền này thay dân phước ibadat để chúng bỏ lo đào sai dân khai bỏ mình chia bỏ lo đấy dân khai nước cả bỏ lo này khai cha phải đang cả thà cùng ai khai nước cả cùng ai khai mới bỏ lo subhanahu wa taala phật tắc quân relative với đất cả phiền anh ai khai cho phiền nước cả miền này thay dân tới khai Allah subhanahu wa taala pena yang khlai Allah Subhanahu wa taala yang thua away away tang oh tam bot banchie robas Allah Subhanahu wa taala hai lan tang lan nang ke tang wa ai tha man dang tha Allah tutu man tutu le man chang ko bantai chbab Islam oi men ar-raja kdai sangkhum men nei tha yang thua hai yang rompeng chue chiek te lo Allah Subhanahu wa taala tutu yo amal ibadah robas yo đại sa ấy đại sa cảm biến sifat rahman hãy nơi khnông hadith nabi sallallahu alaihi wasallam chỉ trán cả tha ao nè ấy sẽ khâm được rahmat Allah subhanahu wa taala hãy nơi khnông hadith sahih nabi sallallahu alaihi wasallam cả tha nè ấy mình men châu surga nè ibadat rabbah nè ấy đi có bàn tay được rahmat Allah subhanahu wa taala có bàn tay nè khlas có vô hadith nè má có cho làm ăn khao ăn nè vật bên chân đấy ba trăm thời bàn tay đấy thà Allah lo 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 về ngọc đó lo hay lo men chân ấy dân cho ngài Allah sẽ lãnh tao dân thứ tám con dân cho ngài phụng mà đai dân sẽ lãnh dân tao thứ tám phụng mà đai dân cho ngài mê dân sẽ lãnh dân tao thứ tám mê dân chân tình tim đây dân cho bàn rahmat ông bị Allah cho bàn ca anh đã sâu bị Allah tao dân sẽ bằng chiêu bị Allah dân thứ tám Allah subhanahu wa taala nghe chân dân khai của Allah đời xa cắt than này anh thơ khâu anh đã nổi cờ anh đang khai vậy từ từ chân này anh từ từ lo ban cho sugar chân bên này anh thơ lo hái dương sẽ khơm mạnh khơm cái cho sugar đời xa Allah subhanahu wa taala là yokhiful mi'ad Allah có đáp bạn đời xa hay nói bên đời này nè dân complete xong đỡ từ chúng của Allah subhanahu wa taala ai từ tua là mal ibadat yang lain na đại dương ban bộc bật hai Allah subhanahu wa ta'ala doa ini sempat Nabi sallallahu alaihi wasallam kata la yaradul qada'u illa bida' Allah men pak desai doa Allah men pelah do qada' qada' kemat haid dan kapan tak mati lelik lelik tay nengka som doa ini bernyai tau baik hai Allah subhanahu wa ta'ala kata kudu'u ni astajib lakum bernai som doa majubwa aja yang nengtuk tu chứ ngang panh hà tự tu tự ni về về ngày đầu tiên bây giờ gì tới về miền ngày chừng cao chừng thay anh sông tự tràn hơi mấy ở khơi ban anh nói về miền tràn tiếp để sao về về chắc nhưng sùng khánh sầm rạp dân này bà đát sầm rạp dân sa sinh Islam từ miền tây chấm đất nông cai bà đát dân bao nhiêu tìm mũi từ khai khai nhé bà dân anh bắt tam bao mình chia bao bình nhát bao Allah subhanahu wa taala nông bao mình chia bao Rasul Allah sallallahu alaihi wasallam hai bà tam bao bình nông dân từ sừng khâm nông rahmat Allah subhanahu wa taala bài san bi sallallahu alaihi wasallam kata ao dân ấy là husnul dân nó biết là tôi bây dân thua khó thời gian mấy cái đấy bây dân thua khó dân sừng Allah lực tôi hỏi dân thua lo sừng khâm ta Allah subhanahu wa taala nông tự tu amali bà đạt dân trên hai bàn nabi sallallahu alaihi wasallam kata liệt ta ibu mình là zambi khamala zambala sầm rạp nét đã tam bao ông bình đốt sa đôi chân ông bình đốt sa chẳng ya, hai về miền lục bát tràn tiết đại dương ai chờ tới để lục liền bảo dương chân ngàn nứng, phần nứng sợ lo, ya, một lo hàng. Oh mau, nè cái vô mà đã sơn lót mà oh mau, chân ngàn, ya, oh con, oh con sai, thay mai để bàn chơi game snap ya, oh con tràn sẽ cùng bác khen. การวิเคราะห์ของในเรื่องนึงใจจะไปตรงสําหรับการวิเคราะห์ในประเด็นบท 3 ของไทยแต่
Yeah.
Thank you.
nhom đặc biệt mà để chộp ខាងស្រីវិញយើខាងនេះគេសេះឡើយគេនៅតែបាបបួនបន្តឡើយអឺអឺ អញ្ចឹងរួមរាល់អានឹងយើងសរសេរទៅចំណុចគោលគោលសូមបញ្ជាក់យើងសរសេរទៅចំណុចគោលគោលហើយបើណាខ្លឹមសារយើងឡើងបបោះស្រាយខាងលើវិញ bán chỗ trong lòng dạ xong rưu rưu ăn bằng tích để xa tập bê dương khơi xong rưu rưu ăn anh lo cái hào chứ nè chất hào ấy dạ ô khăn xảy cái hào buôn lâu á បាទអញ្ចឹងដើម្បីចំណេញពេលវេលាទៅសេះតកូលគោលបានហើយហើយយើងសឹមមកនិយាយបោះស្រាយលើនេះវិញទៅសេះតកូលគោលបានហើយយើងពួតជាសំខាន់នោះគឺយើងឡើងមកនិយាយទេក្នុងកណ្ដាស់ហ្នឹងយើងគោលគោលញ៉ាទៅសេះគោលគោលមកយើងឡើងមកបោះស្រាយខាងលើវិញ ដូចទូនអំលីគាត់ធ្វើស្លាយព្រឹកមិញហ្នឹងវាមានគោលគោលហើយយើងបោះស្រាយ ចូលអ្វីដែលយើងបានដឹងថ្មីថ្មីនៅថ្ងៃនេះយើងមកស្កាសាលាយើងបានដឹងអីថ្មីអាចបញ្ចូលទៅក្នុងនឹងបាន Yeah Thank you.
ลูกนี ក្រុមបរិបត្តិនៅមុខសោះនៅប៉ុណ្្នឹងណាចាំចាំត្រៀមចាត់ពីរូបមកបានហើយបាយតលបីពីរូបសម្រាប់ការឡើងធ្វើការបោះស្រាយអ្នកគ្រូយ៉ាងជិះមីក្រូហ្វូនទេមើលទៅចាសូមពីរូបឲ្យបោះស្រាយម្នាក់មកកណាត់ទៅឬក៏ម្នាក់មកកណាត់តាមស្ថានភាពខាងបរោះក៏ភ្លេចអារឿងអាហារផងយើហើយយ៉ាមើលមើលអត់ដាច់ណា3 4 2មានតម្លាមានតម្លានេះទេមិនដាក់ចិត្តផងអូខេយ៉ាសូមស្វាគមន៍អ្នកទេសនាតាមបណ្ដាញសង្គមផងអឡៃគុំសឡាមយ៉ាឥឡូវនេះកំពុងតែពិភាក្សាក្រុមតាក់ទងជាមួយនឹងរូបភាពនេះគឺខាងក្រុមនារីគាត់ពិភាក្សាគ្នាអំពីការត្រៀមខ្លួនមុនបួសយ៉ាអញ្ចឹងសម្រាប់អ្នកទេសនាតាម Facebook មានយោបល់អីអាចអញ្ជើញខមមិនក៏បានដែរយ៉ាដល់ពេលឲ្យតែ5នាទីទៀតទេ5នាទីចុងក្រោយមែនតើហើយដោយសារតែយើងគៀម៉ោង3មែនតើហើយនៅ present ទៀតយកឲ្យយកមកបាត់ទៅហើយមកយករួចរាល់ហើយតែដៃអបសាទរក្រុមខ្លួនឯងមួយចុះយ៉ាខាងបរោះដូចជាអត់តាន់រួចរាល់ទេមើលទៅដូចទៅវេឆ្ងាយទៀតដល់ហើយយ៉ាសូមរុះរាន់ឡើយយើងសល់ប្រហែលជា5នាទីទៀតទេសម្រាប់ការផ្ដល់ជូននេះទៀងគៀកម៉ោងខំតែថាឲ្យមុនណាឥឡូវខាងស្រីឲ្យបាត់ណោះយ៉ាអញ្ជើញខាងតំណាងបរោះហ្នឹង2រូបឡើងរបកស្រាយប៉ុន្តែទូនយ៉ាកូបបាច់ទេពូមកព្រឹកឲ្យអញ្ជើញក្មេងៗឡើងជំនួសម្ដងចាយ៉ាសុំសិក្ខាកាមយើងម្ដងមកព្រឹកនេះទួនលោកបកស្រាយមកព្រឹកហើយអញ្ចឹងអត់ប្របាក់ទេអាំឌីឡាយ៉ាទូស្វាគមន៍អ្នកមើលតាមការផ្សាយផ្ទាល់ផងសេភាសាម៉ាឡេអត់ចេះអានទេយ៉ាឥឡូវការកាប់សរសេរកណ្ដាលលើកណ្ដាស់ហ្នឹងហើយហើយអញ្ចឹងសុំឲ្យឡើងមកលើក្រាក់កៅអីទាំងអស់គ្នាមកយ៉ាហើយលន់សុំមីម្ដងនេះសុំឡើងមកលើកៅអីទាំងអស់គ្នាយ៉ាអ៊ីនសាអល់ឡោះយ៉ាគួយលើកៅអីទាំងអស់គ្នាអ៊ីនសាអល់ឡោះយ៉ាយ៉ាសុំគុយលើកៅអីទាំងអស់គ្នាមកហើយសុំតំណាងស្ត្រី2នាក់មកចាតំណាងស្ត្រី2នាក់ដើម្បីបកស្រាយនៅប្រធានបទរបស់យើងចាណា
អ្នកណាអាចមកបកស្រាយខាងយើងមិនណាដាយ៉ាងចា2អ្នកមក2អ្នកមកអមគ្នាមកណាអប្រពន្ធវ៉ាន់ឌីចៅលិនមកមកមក2អ្នកមកឈរទៅនឹងហើយបកស្រាយតែហេតុអីបានជាថារក្សាសុខភាពនៀតអីអីហ្នឹងសរសេរយើងសរសេរហ្នឹងហើយយើងមានគោលបំណងអីហើយអឺមិនបានអញ្ចឹងអញ្ចឹងណាបកស្រាយថ្ងៃមកខ្លួនហ្នឹងហើយបងខ្លួនមកសុខអីតោះAssalamualaikum warahmatullahi taala wabarakatuh. តាមពិតទៅលឹងធ្លាប់បានជម្រាបពិធីករឲ្យស្រេចថាលឹងខ្លាចជាងគេគឺមីក្រូ។តែថ្ងៃនេះលឹងគេអត់ផត់ដោយសារតែលឹងអ្នកសរសេរអញ្ចឹងក៏បំណងដែលលឹងសរសេរនៅក្នុងការត្រៀមខ្លួនអ៊ីបាដាត់បួសអ៊ីបាដាត់ហ្វរឌូទៅចំពោះអល់ឡោះជាម្ចាស់គឺជាកាតព្វកិច្ចដ៏សំខាន់ដែលជនមូស្លីមគ្រប់រូបត្រូវតែបំពេញវាហើយបំពេញយ៉ាងល្អជាទីបំផុតដូច្នេះហើយអឺតើបានជាលិនសរសេរនៅលើអឺក្រដាស់ដើម្បីឡើងបង្ហាញនៅពេលនេះគឺខ្លីៗតែប៉ុណ្ណោះប៉ុន្តែអធិស្ឋានប្រហែលជាមានការបកស្រាយយូរឬក៏ឆាប់តាមគំនិតដែលលិននឹងអាចធ្វើទៅបានអ៊ីនសាអល់ឡោះយ៉ាចឹងបិស្មិលឡាហិរ៉ហ្មានិរ៉ាហ៊ីមរ៉ាប់ស្រ៉ះលីសដរីវយ៉ាស៊ីរលីអមរីវ៉ាហ្លុលអូកដាតាមីលីសានីយ៉ាហ្វកូកោលីបានសង្ឃឹមថាអល់ឡោះជាម្ចាស់នឹងប្រទាននៅការស្ដាប់បើកចិត្តដល់សិក្ខាកាមនៅថ្ងៃនេះឲ្យទទួលនៅអ្វីដែលលិនចង់បកស្រាយនៅពេលនេះអ៊ីនសាអល់ឡោះអញ្ចឹងកិច្ចដំបងដែលយើងត្រូវត្រៀមខ្លួននៅក្នុងខែរ៉ាម៉ាដនអាល់មូបារ៉ាក់រ៉ាម៉ាដនដែលពោពេញទៅដោយបរិកាតគឺទី1យើងត្រូវរក្សាសុខភាពហេតុអ្វីបានជាលិនជ្រើសយកការរក្សាសុខភាពដាក់វានៅលើគេពីព្រោះដូចដែលបានជ្រាបរួចមកហើយតាមការបកស្រាយរបស់វិក្កមិនជាច្រើនរូបគឺផ្ដោតសំខាន់ទៅលើសុខភាពប្រសិនបើយើងគ្មានសុខភាពប្រកាសណាស់ថាហុគមសរៈកមិនអនុញ្ញាតឲ្យយើងធ្វើវានៅក្នុងកំឡុងដែលជាពេលវេលារ៉ាម៉ាដននោះដែរគេនឹងលើកមានន័យថាលើកពេលឲ្យយើងទៅធ្វើនៅក្រៅរ៉ាម៉ាដនដូច្នេះយើងត្រូវត្រៀមខ្លួនត្រៀមសុខភាពខ្លួនឯងឲ្យបានល្អដែលមានឧលមៈខ្លះបានហាមការបួសជាបន្តបន្តនៅក្នុងខែសាបានចាប់ពី15សាបានរហូតមកដល់រ៉ាម៉ាដនយ៉ាហាឌីសនេះប្រហែលជាតូនតួនហើយនឹងសិក្ខាកម្មទាំងអស់ក៏ធ្លាប់បានដឹងបន្តទៅទៀតដូចបានជ្រាបរួចមកហើយថាការបួសគឺត្រូវភ្ជាប់ដោយការនៀតគឺជាហ្វរឌូ2ដែលវិក្កមិនកាលពីព្រឹកលោកបានជម្រាបរួចមកហើយថានៀតហើយនឹងតមតែពីមុខនោះទេដូច្នេះបើសិនណាជាការបួសមិនមានការនៀតក៏មិនអាចคลายទៅជាអ៊ីបាដាត់ដែលសោះនោះដែរដែលអល់ឡោះជាម្ចាស់ទទួលយកនោះដែរដូច្នេះសូមនៀតឲ្យចំគឺនៀតធ្វើអ៊ីបាដាត់បំពេញនូវកាតព្វកិច្ចហ្វរឌូដែលអល់ឡោះជាម្ចាស់បានដាក់មកលើជនមូស្លីមគ្រប់រូបយ៉ាបន្តទៅទៀតចំណុចទី3គឺអាហារអាហារគឺជាផ្នែកមួយដ៏សំខាន់ដែលត្រួតត្រងសុខភាពដូច្នេះតើបលិនសរសេរថាអាហារល្អដែលមាននៅក្នុងកូរ៉ានគឺហាឡាលានតៃយីបានដូច្នេះហាឡាលហើយត្រូវតែតៃយីបសម្រាប់ទួនទួនគឺស្ដាប់បានហើយមិនត្រឹមតែហាឡាលគឺត្រូវតែល្អអាហារនោះគឺជាអាហារដែលល្អតើបអាចនេះអាហារល្អដើម្បីសុខភាពផ្លូវកាយនិងផ្លូវចិត្តដូច្នេះពេលណាដែលអាហារវាល្អអាហារហាឡាលវាចូលទៅត្រង់សុខភាពរាងកាយហើយក៏អាចធ្វើឲ្យរស់ព្រលឹងវិញ្ញាណរបស់យើងបានល្អបានគេហៅថាបរិសុទ្ធអ៊ីខ្លាសទៅរកអល់ឡោះជាម្ចាស់ហើយអាហារល្អនេះឯងដែលជំរុញទាំងផ្លូវកាយនិងផ្លូវចិត្តឲ្យយើងមានកម្លាំងមានសន្ទុះក្នុងការចូលខ្លួនទៅបម្រើចូលខ្លួនទៅអ៊ីបាដាត់ទៅរកអល់ឡោះជាម្ចាស់ដោយមិនស្ទាក់ស្ទើរបន្តមកទៀត
ចំណុចទី4ញ៉ាំនៅវត្តសាហតយ៉ាអតវៈមីមីសិក្ខាកម្មទាំងអស់ដែលនឹងនិតតាំងចិត្តក្នុងការទទួលយកកតបកិច្ចរបស់អល់ឡោះចាំបាច់បើសិនណាជាចង់បានបហលាញ៉ាំពីព្រោះញ៉ាំជារឿងផ្សេងនិតជារឿងផ្សេងការញ៉ាំបាយបួសមិនពាក់ព័ន្ធជាមួយនឹងការបួសទេប្រសិនបើគាត់មានសុខភាពល្អគឺមិនចាំបាច់ញ៉ាំក៏គាត់អាចបួសបានដែរដូច្នេះមិនមែនវ៉ាយិបញ៉ាំទេក៏ប៉ុន្តែគឺសុណាត់តែប៉ុណ្ណោះបើសិនណាជាសិក្ខាកម្មទាំងអស់តបៈមីមីដែលចង់បានប៉ះលើក្នុងការញ៉ាំសូមកុំញ៉ាំគៀកមកខាងវត្តូផ្ដើមយប់សុំទៅទទួលទាននៅវត្តសាហតដែលនៅក្នុងវត្តសាហតគឺពោពេញទៅដោយបរិកត្តបន្តមកទៀតជាកិច្ចត្រៀមខ្លួនក្នុងការអ៊ីបាដាត់ពួសអ៊ីបាដាត់បួសនេះគឺយើងត្រូវតែឆ្លៀតពេលឆ្លៀតឱកាសទោះបីជាមានទូចមានតិចចង្អៀតប៉ុណ្ណាក៏ដោយសូមឆ្លៀតឱកាសក្នុងការធ្វើអ៊ីបាដាត់ផ្សេងផ្សេងជាច្រើនដែលនៅក្នុងខែនេះគឺជាខែដែលគេជំរុញឲ្យយើងធ្វើអ៊ីបាដាត់ឲ្យបានច្រើនមិនថាអ៊ីបាដាត់នោះជាសលាតជាសូត្រកូរអានជាហ្ស៊ីគីរជាដូអាទាំងឡាយនោះគឺយើងត្រូវឆ្លៀតវាធ្វើឲ្យបានពីព្រោះវាជាខែដែលយើងកំរនឹងបានជួបអ៊ីនសាអល់ឡោះបើសិនណាអល់ឡោះជាម្ចាស់ទុកអាយុជីវិតឲ្យយើងទៅជួបនៅរ៉ាម៉ាដនថ្មីទើបយើងអាចបានជួបដូច្នេះអ៊ីនសាអល់ឡោះយើងនឹងជួបរ៉ាម៉ាដននៅក្នុងឆ្នាំនេះនៅរយៈពេលដ៏ខ្លីខាងមុខនេះគឺអ៊ីនសាអល់ឡោះប្រហែលជាថ្ងៃច័ន្ទដូច្នេះមិនគួរឲ្យពេលវេលារំលងផុតទៅដោយយើងមិនឆ្លៀតក្នុងការធ្វើអ៊ីបាដាត់នេះទេដូច្នេះអ៊ីបាដាត់ទាំងឡាយចូលរួមចូលទៅក្នុងអ៊ីបាដាត់តាំងពីការញញឹមក៏ជាអ៊ីបាដាត់ញញឹមរ៉ាស៊ូលសល្លោះអាឡៃហ្វាសាឡាំមានប្រសាសន៍ថាគឺជាការសដកោះសដកោះគឺជាជាអ៊ីបាដាត់ដូច្នេះលំសំនិយាយខ្លីថាវាជាអ៊ីបាដាត់ញញឹមរៈតៈការហុចគ្នាទៅវិញទៅមកការដាស់តឿនគ្នាទៅវិញទៅមកទាំងអស់នោះគឺជាអ៊ីបាដាត់ហើយដូច្នេះសូមឆ្លៀតកំខានយាសម្រាប់ការបកស្រាយរបស់លំគឺលំសង្ឃឹមថាអល់ឡោះជាម្ចាស់និងព្រះរាជាទាននៃការយល់នៅអ្វីដែលលំចង់និយាយនៅពេលនេះអញ្ចឹងបើសិនណាជាមានកំហុសឆ្គងឬក៏មិនពេញលេញក្នុងការបកស្រាយនេះសូមមេត្តាជួយបំពេញទៅតាមអ្វីដែលយល់ឃើញបន្ថែមទៀតសូមអរគុណច្រើន Alhamdulillah Jazakallah khairan ខ្លាចមីក្រូប៉ុណ្្នឹងហើយងប់អត់ខ្លាចទៀតយ៉ាងណាเนาะយ៉ាងអញ្ចឹងសង្ខេបឡើងវិញមានប្រមាណចំណុចដែលមិនទូនគាត់លើកឡើងមានដូចជាការរក្សាសុខភាពញ៉ាំអាហារល្អល្អហើយនឹងហាឡាលមានការនៀតការតាំងចិត្តអាហារល្អដើម្បីសុខភាពផ្លូវកាយនិងផ្លូវចិត្តហើយនឹងការញ៉ាំនៅហ្វារ៉ូឌូសហរអ្នកខ្លះអាងកម្លាំងណាអត់សហរហ្នឹងក៏មិនអីដែរយើងហៅបាយបួសហ្នឹងអ្នកខ្លះបន្តមកទៀតគឺយ៉ាការធ្វើប្រកាសសំណាត់ឲ្យបានច្រើនអញ្ចឹងជាការបន្តទៀតនេះសូមអញ្ជើញខាងក្រុមបរោះ2រូបឡើងមកធ្វើបទបង្ហាញអ្វីដែលបានសរសេរនៅខាងលើអូរុញដាក់គ្នាបាត់ហើយយ៉ាឃើញថាខ្លីហើយទូចទៀតអសបងបរណាក៏បានដល់ទទួលចេញមួយចាAssalamualaikum warahmatullahi taala wabarakatuh. Ya. Lan ឈ្មោះ Usman Ali bin Ahmad. Ya. ហើយជាដំបូងនេះក៏សូមថ្លែងអំណរគុណដល់តកតួន
ຍາຕອອຈີບ້ອງບໍອົນຕ້ອງອໍໄດ້ບານພໍດໍກິດຕິຍົດໃຫ້ລັນຫຼັງຕໍານາງຄົມຂ້າງບໍລໍຍ່າປີນະຍ່າປີນະອັງຈີຍ່າໃຫ້ຊີບັນຕໍລັນກໍມັນມີອໄວຊານໄດ້ນິໄຍໄດ້ປູທາໄມຕູນກໍຍ່າໄມຕູນກໍນິໄຍອໍໃຫ້ນະປີອໄວໄດ້ເຈິງຕຽມບາໃຫ້ນັງຖ່າຍລະສາສຸຂະພາບນະຍ່າ អញ្ចឹងខាងក្រុមរបស់លិននេះនឹងមានចម្លើយចំនួន5យ៉ាដើម្បីបន្តនៅការប្រកាសគបបីយ៉ាមុនស្រាយបួសយ៉ាអញ្ចឹងលិនសុំសង្ខេបខ្លះៗណាតិចៗបានអូភ័យភ័យយ៉ាអញ្ចឹងទី1វាមុនពេលដែលយើងស្រាយបួសអញ្ចឹងពេលវេលាមុននឹងយើងស្រាយបួស dân trâu sốt nữ có gì kết ở bàn trán đôi chia sốt Quran chỉ đàm dạ vừa vậy đại dân vừa tầng ọt ní cứ chia pa la bò dân đại Allah đó là dân dạ tầng ọt ní nè bớt xin dân vừa chân tì pí ca xong tự ơ chân ca xong tự ơ ní vi từ lùng từ lý nè dân trong xong tự ơ chia vậy của bạn xong tự ơ ở Allah đó riski ở dân của bạn dạ xong tự ơ ở dân bởi dân đâu của lót xong tự ơ dân bạn và phun sát dạ dạ có bạn đây dạ dạ chân ca xong tự ơ ní vi mình trả ơn chân tì bay chân sâu tự ơ môn sài bùa dạ anh ấy tam bất anh ấy trâu nâu hàng cào mà nhớ nữa bà này dân mà đạn lờ và nhớ nữa tam bất nâu hàng cào dạ chẳng tị bốn sâu bismillah pe sài bùa nâng môn pe dân chập đàm dạ hay tị pram tam bất anh ấy trâu nâu hàng lờ và nhớ nữa យ៉ាត្រៀមមហូបអាហារមានដូចជាយ៉ាបើសិនជាមានផ្លែលម៉ើគឺយើងត្រូវតែដាក់ព្រោះវាជាសុណាស់បាទផ្លែលម៉ើណាហើយប្រសិនបើមានភេទជ្ជៈអីបាទយើងដាក់ទៅក៏ប៉ុន្តែភេទជ្ជៈយើងគួរកប3កុំប្រើពេលស្រាយបួសល្អវាទឹកសតទៅយ៉ាវាអស់តិចផងព្រោះអាភេទជ្ជៈហ្នឹង1500ទឹកសតតែ500ឯងប៉ុន្តែសារសុខភាពយើងបានយ៉ាយ៉ាអញ្ចឹងក៏សូមអរគុណយ៉ាសូមពោះថាក្រុមលិនមានមតិតែប៉ុណ្្នឹងឯណាយ៉ាសាឡាមអាឡៃគុំវរ៉ាហ្មាតុលឡាហ៊ីតាអាឡាវ៉បារ៉ាកាតុអលហាំឌូលីលឡាហ៍សកលខៃរុនមកយ៉ាងប្រហើរយ៉ាអញ្ចឹងអរគុណមែនទែនសម្រាប់ការចូលរួមគ្នាក្នុងការធ្វើដូចណា presentation ក៏ធ្វើបទបង្ហាញលើនេះអញ្ចឹងវាជាការបង្ហាញមួយដែលថាយើងមានសាមគ្គីភាពល្អនៅក្នុងកម្មវិធីយើងលើកនេះយើងបានជួបរួមជាគណិតហើយចូលរួមជាយោបល់ហើយមានការចាត់តាំងគ្នាឲ្យមកធ្វើការបង្ហាញនៅខាងលើនេះវាជាសញ្ញាល្អមួយមែនទែននៅក្នុងការប្រកបអានគ្នានៅក្នុងការរាក់ទាក់គ្នានៅក្នុងការសាមគ្គីគ្នាអញ្ចឹងជាកិច្ចបន្តនេះដូចជាអត់មានអីទៀតទេអញ្ចឹងទួនមានបញ្ហាអីទៀតឬក៏ចង់បន្ថែមអីទេبسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته سمع السلام عليكم سمع السلام عليكم សកម្មកម្មទាំងអស់ដែលបានចូលរួមមីៗអងអងដែលបានបញ្ចេញនៅទស្សនៈដែលល្អល្អម្នាក់មានទស្សនៈល្អទុកប្រាំម្នាក់ឯងអញ្ចឹងយើងរៀបចំកម្មវិធីនេះឡើងដើម្បីឲ្យគាត់ចែករំលែកនៅអ្វីដែលមាននៅក្នុងចិត្តរបស់គាត់ឲ្យអ្នកផ្សេងផ្សេងដឹងផងយើងមើលជាពិសេសខាងមីៗល្អមែនទេមើលគណិតរបស់គាត់ឃើញទេគណិតរបស់គាត់ល្អមែនទេទី1គឺរក្សាសុខភាពសំខាន់ដោយមិនទួនគាត់បកស្រាយជឿរក្សាសុខភាពនេះសំខាន់ណាស់ព្រោះដោយណាប៊ីយើងសល្លោះហ្វៃសាមបានមានប្រសាសន៍ថាអ៊ីតានីមខំសិនកបលខំសិនចូលពួកអ្នកឆ្លៀតឱកាស5ពេលមុននឹង5ប្រការទៀតមកដល់5ប្រការមុននឹង5ប្រការទៀតមកដល់ក្នុងចំណោម5ហ្នឹងណាប៊ីយើងសល្លោះហ្វៃសាមក៏បានរំលឹកថាវាសិហហតកាកបលសកមិកសុខភាពរបស់អ្នកមុននឹងជំងឺមកដល់អញ្ចឹងនៅពេលដែលយើងកំពុងតែមានឱកាសសុខភាពយើងកំពុងតែល្អយើងគួរតែឆ្លៀត
ឲ្យបានច្រើនការធ្វើឥបាដាតរបស់យើងជាពិសេសក្នុងពេលខែ4នេះយើងថែរក្សាសុខភាពរបស់យើងតាមរយៈចំណីអាហាររបស់យើងតាមរយៈអីចឹងទៅតោះមកទៀតការញៀតការញៀតល្អមែនទែនពីព្រោះដោយសារការញៀតអាចបង្កើននៅប៉ះឡាក្នុងការធ្វើឥបាដាតរបស់យើងមិនត្រឹមតែប៉ុណ្ណោះប្រការដែលយើងធ្វើសាមញ្ញធម្មតាអាចនាំឲ្យយើងទទួលបានប៉ះឡាអាចនាំឲ្យយើងទទួលបានប៉ះឡាឧទាហរណ៍ដូចជាយើងនៀតថានឹងងើបហូបបាយបួសយើងនៀតថានឹងងើបហូបបាយបួសហើយក្នុងពេលហូបបាយបួសនោះយើងនៀតថាយើងឆ្លៀតសម្បះយ៉ាងតះយុទ្ធយើងឆ្លៀតសម្បះយ៉ាងនេះយើងឆ្លៀតសិកាតឬក៏យើងឆ្លៀតសូត្រកូរ៉ានបង្កើនប៉ះឡារបស់យើងពេលដែលយើងមុនចូលដែរបានប៉ះឡាមកវេអាពេលដែលងើបឡើងយើងអនុវត្តបានប៉ះឡាមកវេទៀតនេះគឺជារឿងល្អមែនទែនបន្តមកទៀតអាហារដើម្បីសុខភាពដូចយើងដឹងហើយយើងអាហារយ៉ាងម៉េចអាហារសុខភាពនឹងសួរពេទ្យក៏ដឹងច្បាស់អញ្ចឹងយើងគួរត្រៀមអាហារដែលមានសុខភាពល្អយើងជៀសវាងឲ្យច្រើនការប្រើប្រេងការប្រើអីចឹងទៅព្រោះវាអាចប៉ះពាល់សុខភាពហើយជាពិសេសផងដែរយើងពីស៊ីយើងពីសាអាហារកុំឲ្យឆ្អែតពេកយើងពីសាអាហារកុំឲ្យឆ្អែតពេកការឆ្អែតពេកពីព្រោះណាប៊ីយ៉ាងសល្លោះអាឡៃហ៊ីវ៉ាសឡាមក៏ថាកូនចៅអាដាមគ្មានអ្វីមួយគ្មានអ្វីមួយដែលគាត់ធ្វើទៅពេញលិញដែលអាក្រក់ជាងពេញពោះពេកទេបានន័យថានៅពេលដែលយើងពេញពោះពេកវានាំឲ្យយើងវាគេហៅថាងួយគេងនាំឲ្យយើងខ្ជិលនាំឲ្យយើងអីចឹងទៅអញ្ចឹងវាខាតប៉ះឡារបស់យើងអញ្ចឹងយើងគ្រាន់តែជាការលើកទឹកចិត្តដល់ពួកគាត់ដែលពួកគាត់បានគេហៅថាបញ្ចេញគំនិតរបស់គាត់ដើម្បីចែករំលែកដល់ពួកយើងទាំងអស់គ្នាពីព្រោះចំណុចទាំងអស់នេះសិតតែយើងអត់បានអត់មាននៅក្នុងប័ណ្ណបង្ហាញរបស់យើងទេអញ្ចឹងបើសិនតែយើងគាត់អត់បានបញ្ចេញទេអត់មានណាដឹងទេការដែលចំណុចល្អទាំងហើយដូចគ្នាដែរខាងអងអងខាងវីរៈបុរសយើងហ្នឹងដែលមានតំណាងដោយអូស្មានអាលីក៏ល្អដែរពីព្រោះឆ្លៀតឱកាសជាពិសេសគាត់ប្រោះហ្នឹងបុរសអោមអោមហ្នឹងគាត់អត់សូវរវល់ជៀនរវល់ឆាលរវល់ធ្វើម្ហូបទេអញ្ចឹងគាត់បានត្រៀមខ្លួនរបស់គាត់អញ្ចឹងនៅពេលដែលគាត់អត់បានធ្វើម្ហូបអត់បានអីទេមិនអង្គុយមើលកីឡាបាល់ទាត់ទេឬអង្គុយលេងហ្គេមឬអង្គុយលេង Facebook អត់ប្រយោជន៍ទេគាត់បានត្រៀមចំណុចដែលយើងគួរធ្វើឃើញទេយើងមានសិកាយើងមានសូត្រកូរ៉ានយើងមានការសំទូអឺជាជាងយើងអង្គុយនៅមុខអាហារឬក៏មុខតុចំណីហ្នឹងអង្គុយទេក៏បាននេះជាការរំលឹកដល់យើងទាំងអស់គ្នាមានសំទូអឺទៅហើយមានគាត់ថាកុំភ្លេចដែរទូអឺស្រ័យបួសនៅពេលដែលដល់ម៉ោងយើងមុននឹងយើងចាប់ទទួលទានអាហារហ្នឹងយើងទូអឺស្រ័យបួសហើយនឹងសូត្រប៊ីស្មីឡាហ៍ផងគេជាការល្អមែនទែនហើយនឹងអាហារដែលយើងគួរត្រៀមយើងមានលម៉ាយើងមានទឹកយើងមានអីយ៉ាងទៅហើយគាត់ប្រាប់ដែរមិនជៀសវាងភេសជ្ជៈជាពិសេសដូចជាជាតិហ្គាសជាតិហ្គាសពេលដែលពោះរបស់យើងនៅកំពុងតែទទេហើយយើងដាក់ជាតិហ្គាសទៅនាំឲ្យប៉ះពាល់ក្រពះរបស់យើងនិយាយរឿងសុខភាពមុខពេទ្យដល់បាក់ដល់ហើយតែអញ្ចឹងយ៉ាអញ្ចឹងអរគុណច្រើនចំពោះម៉ៃអោអងដែលបានចែករំលែកនៅទស្សនៈផ្ទាល់ខ្លួនដែលគាត់មានដើម្បីឲ្យបងប្អូនរបស់យើងដឹងហើយក៏បានញ៉ាំងឲ្យសិក្ខាសាលារបស់យើងនេះប្រកបដោយភាពស្វាហាប់បើមិនអញ្ចឹងទេគាត់នឹងងុយគេងយ៉ាអញ្ចឹងអរគុណច្រើនហើយក៏បានអរគុណម្ដងទៀតដែរដែលគាត់បានចូលរួមនៅក្នុងសិក្ខាសាលានេះតាំងពីដើមរហូតដល់ចប់ហើយបានបង្កឬក៏ជំរុញឲ្យសិក្ខាសាលារបស់យើងបានដំណើរការទៅល្អជាងយើងសូមបញ្ចប់ទៅនោះវ៉ាសុផានអបឡោះ5តិចាអាស្ហាដុអាឡាអ៊ីឡាហ៍អ៊ីឡាអ៊ន្តាអស្តាហ្វីរូកាវ៉ាតូប៊ូអឡៃវ៉ាសលឡោះអាឡានាប៊ីយីណាមុហាម៉ាត់វ៉ាអាឡាអ៊ីឡាគូឆ្លៃទៅឲ្យចាញ់ដែរតាមមកដល់នេះចាំឲ្យខ្លួនបញ្ជាក់ថាវ៉ាអែមដែលយើងធ្វើឥបាដាសម្យ៉ាងតារបស់យើងតាមផាត់ឡើងទៅរបស់ទីបញ្ជាក់ឲ្យការធ្វើឥបាដាជាទូទៅនៅក្នុងខែបួសនេះគឺប៉ះឡាច្រើនមែនទែនប៉ះឡាធំដោយដែលយើងបានរំលឹកនៅក្នុងឧត្តមភាពនៃការធ្វើអ៊ីបាដាតនៅក្នុងខែបួសនេះអល់ឡោះណាប៊ីយើងសល្លឡោះអាឡៃហ្វសាឡាំក៏បានមានប្រសាសន៍ថាអល់ឡោះមានបន្ទូលថាគុលលូអាលគុលលូអាម៉ាលីអ៊ីបនីអាដាម
فإنه والحسن بعشر أمثالها إلى سبعمائة ضعف كذا رول تونغور របស់ កូន ចៅ آدم នឹង 1 កូន ធ្វើ ជា 10 រហូត ដល់ 700 إلا الصوم فإنه لي លើក លែង តែ ការ បួស មួយ នៅ ក្នុង ខែ រ៉មាដាន នេះ អា ហ្នឹង ຕົក ឲ្យ គាត់ ជា អ្នក ឲ្យ ប៉ះ ឡើ បើ នេះ គាត់ អត់ តន់ ឲ្យ ដឹង ថា គុណ នឹង 700 គុណ នឹង 800 លើស ពី 700 ទៀត ឃើញ ទេ ប៉ះ ឡើ ច្រើន ណាស់ គុណ រួម ទាំង អស់ រួម ទាំង អស់ យ៉ា រួម ទាំង អស់ យ៉ា មួយ ទៀត តេតតង នឹង ការ បួស ខែ តេតតង នឹង ការ សម្បាយង តារវ៉ៃ នប៊ី យង សល្លល្លោហ៊ូ អាឡៃហ៊ី វ៉ាសាល្លាម នៅ ក្នុង ហាឌីស សហីហ បូខារី និង មូស្លីម រ៉ាស៊ូលុល្លាហ សល្លល្លោហ វ៉ាសាល្លាម បាន មាន ប្រសាសន៍ ថា man qama ramadana imanan wa ihtisaban ghufira lahu ma taqaddama min dhanbi មាន ន័យ ថា នោះណា ហើយ ដែល បាន ចូល សម្បាយង នៅ ក្នុង យប់ ខែ រ៉ាម៉ាដាន ghufira lahu toh កំហុស របស់ គេ នឹង ត្រូវ បាន លុប ចោល ដែល ទោះ កំហុស ដែល កន្លង មក ទោះ កំហុស ដែល កន្លង មក ចឹង អ៊ូឡាម៉ា មាន ការ វិភាគ មើល តើ ទោះ កំហុស ដែល គេ លុប ចោល នេះ ឌូសា តូច ឬ ក៏ ឌូសា ធំ ឌូសា ធំ ត្រូវ ការ តោបាត់ ឌូសា តូច គឺ លុប ចោល ដោយ អូតូម៉ាទិក ចឹង ហ៎ អញ្ចឹង គ្មាន អា ប៉ះ ឡា ណា ដែល ល្អ ជាង អល់ឡោះ លុប ឌូសា ឲ្យ យើង ទេ បើ យើង គ្មាន ឌូសា ផង ហ្នឹង បាននៅ ពេល ដែល យើង អនុវត្ត ប្រការ ហ្នឹង ត្រូវ បាន អល់ឡោះ លុប ឌូសា ចោល ទាំង អស់ នឹង មួយ មួយ ទៀត តាក់ទង នឹង ប៉ះ ឡា នៃ ការ សម្បាស់យ៉ាង តរវេស ដែរ ដោយ ដែល ទួន យើង បាន លើក ឡើង ជា ពិសេស ទួន យ៉ាកុប លើក ឡើង មក ព្រឹក មិញ តាក់ទង នឹង ហាឌីស មោឌូអ មួយ ចំនួន ដែល កាត់ លើក ឡើង ថា ទី 1 បាន ប៉ះ ឡា អញ្ចេះ ទី 2 បាន ប៉ះ ឡា អញ្ចេះ តាក់ទង នឹង ប៉ះ ឡា តាក់ទង នឹង ប៉ះ ឡា គឺ ជា កម្ម សិទ្ធិ ផ្ដាច់ មុខ របស់ អល់ឡោះ Subhanahu wa ta'ala គ្មាន នរណា ម្នាក់ ហ៊ាន ធានា អះអាង ថា ធ្វើ អញ្ចេះ បាន ប៉ះ ឡា ប៉ុណ្ណេះ ទេ ប្រសិន បើ គ្មាន ការ ប្រាប់ អំពី អល់ឡោះ Subhanahu wa ta'ala គ្មាន នរណា ម្នាក់ ហ៊ាន ធានា អះអាង ថា ធ្វើ យ៉ាង ម៉េច ទទួល បាន ប៉ះ ឡា ប៉ុណ្ណា លុះ ត្រា តែ មាន ភ័ស្តុតាង ដែល យើង ហើយ និយាយ ថា មាន ដាលីល បញ្ជាក់ នៅ ក្នុង កូរ៉ាន មាន ដាលីល បញ្ជាក់ នៅ ក្នុង សុន្នះ របស់ នប៊ី យើង សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាល្លាម ដែល ត្រឹម ត្រូវ ពិត ប្រាកដ បើ មិន ដូច នោះ ទេ យើង នឹង មិន មាន ប៉ះ ឡា ឲ្យ គេ ទេ ឧទាហរណ៍ យើង ប្រាប់ គេ ថា ធ្វើ អញ្ចឹង ថ្ងៃ ក្រោយ គេ នឹង មក តប ថា នេះ លិន លឺ ថា ប៉ះ ឡា អញ្ចឹង ឯណា ប៉ះ ឡា បើ លិន បើ ប៉ះ ឡា នឹង យើង ថា នឹង ដោយ យោង លើ អាយត កូរ៉ាន ដោយ យោង លើ ហាឌីស ដែល ត្រឹម ត្រូវ អត់ បញ្ញា អល់ឡោះ អ្នក ធានា នប៊ី អ្នក ធានា ឃើញ ទេ អល់ឡោះ អ្នក ធានា នប៊ី អ្នក ធានា ហើយ ចាស់ បើ យើង ថា ដោយ មិន ដឹង ថា ប៉ះ ឡា នឹង មាន មែន ឬ អត់ គ្រាន់ តែ លឺ តាម គេ គ្រាន់ តែ លឺ គេ ថា ដូច្នេះ យើង នឹង មិន អាច ធានា ថា យើង ទទួល បាន ប៉ះ ឡា អញ្ចឹង ទេ មួយ ទៀត យើង ប្រយ័ត្ន ពី ព្រោះ ប្រសិន បើ ប៉ះ ឡា នឹង ជា ហាឌីស ដែល សហីហ ជា អាយត កូរ៉ាន ដែល ពិត ប្រាកដ អត់ បញ្ហា ប៉ុន្តែ ប្រសិន បើ ប៉ះ ឡា នោះ គ្មាន បញ្ជាក់ នៅ ក្នុង ហាឌីស របស់ នប៊ី សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាល្លាម ដែល ត្រឹម ត្រូវ យើង នឹង ស្ថិត ក្នុង ចំណោម អ្នក ដែល ខ្លែង បន្លំ ពាក្យ សម្ដី របស់ នប៊ី ហើយ ចោទ ថា នប៊ី បាន ថា ដោយ ដែល នប៊ី យើង សល្លល្លោហ៍ វ៉ាសាល្លាម បាន មាន ប្រសាសន៍ ថា man kadhiba alayya muta'ammidan falyatabawwa maq'adahu minan nar nona nona ហើយ ដែល វា និយាយ នៅ ពាក្យ សម្ដី ដែល កុហក ដែល យើង មិន បាន និយាយ បាន ពាក្យ សម្ដី ដែល កុហក ព្រោះ គាត់ អត់ បាន និយាយ យើង ថា គាត់ និយាយ falyatabawwa ចូល ត្រៀម កៅអី ឬ ក៏ ត្រៀម កន្លែង របស់ គេ នៅ ក្នុង នរក អានោះ ហាឌីស មួយ ទៀត នប៊ី យើង សល្លល្លោហ៍ អាឡៃហ៊ី វ៉ាសាល្លាម សំតិច ណា យ៉ា បញ្ចប់ សាច់ រឿង man haddatha anni bi hadithin jura annahu kadhiban fa huwa ahadul kadhibin មាន ន័យ ថា នោះណា ហើយ ដែល បាន នាំ ពាក្យ សម្ដី ពី អញ ទៅ ហើយ វា ដឹង ថា ហ្នឹង មិន ជា ពាក្យ សម្ដី របស់ អញ ទេ វា ជា ម្នាក់ ក្នុង ចំណោម អ្នក ដែល និយាយ កុហក ដែរ ហើយ អ្នក ដែល និយាយ កុហក និយាយ ដឹង ឯង ឌូសា ធំ ហើយ និយាយ កុហក ចំពោះ នប៊ី ទៅ ទៀត
tao vi thom bo ban na doy hadith mai nang nabi tha cho triem kon lai robo vi na knong narka doch ne jeung dal prab tha hadith ni mun sahih hadith ni mun tram trou hadith ni maudu hadith ni daif mun men dam bai kol omnong avai te keu dam bai kol omnong rumlek khnia kol bomnong dah tuen khnia prab khnia tha Assalamualaikum warahmatullahi wabarakatuh. Ya, kapan tahu pitipat ni kraum doi Hauki Musa kat jo rupat patai kat usur pat manau jeung kat te sat nang malat pat man jo rup jeung lan jo rupat ang sha sala ni che patham khim ban som krup ang sha sala hai som krup mai mai ong ong tot tuot tuot nang bong oun khoy khoy tang ah da ban chliet okas một ngày bình, xong rạp cho rùm sẽ khá xa là sẽ đầy bì bộ đồng bộ kiếp này khai rộng ở đó. Đại dân đang khá khai rộng ở đó, cứ chế khai đọc dịch khai cái hòa rộng ở đó, ăn rùm vào đây. Hay có xong khai ông bà quân là cái nát cam ca đến cam ca một vị thi đi lại. Hay cam vị thi đi lại ai cập rất tất bàn và nói xa ca cho rùm bì xong rạp chân nê nê. Đại bàn học bà thăm, con trô trong các vị thị khai sản án này bởi vì tôi mùi ngay bên đòi rồi luôn hay sự khâm tha chân áp rào dương tiền ốc nghe nâng bàn chuộc nâu khai Ramadan alo bà rịch mịt tiệt xong kia Allah subhanahu wa ta'ala mê ta bắt đầu nâu ai giúp kỳ vật xong hợp hiệp dương tiền ốc nghe ai bàn chuộc nâu khai Ramadan năm khôi năm cao tiệt ắt ao miên nè na bài thiết đề nhỉ hay chiều trong cao cứ lần sông thay mặt quân và thế trời trong cuộc mây mây ông ho mây kia là cả ở chùa ruộng kê kịch chúc nấu hiền mu ngàn tam văn xây xây kiện tôn thay lòng đó đi giang luôn từ đây hay thì rất khi tha mật tam sẽ tết ban mà rồi tại sự bán nè chia sẻ khang cam bộ chỉ mùi nồng mây mây về chiêng mà rồi nghe đài hành từ lên là hay ta có bằng hai mấy nít khi tha hàng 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 mấy mấy khi bỏ sai bằng lò chiền chân nằm bay chia cả đố mà chết đã được sống nát sống đắt mà sinh được chết ao nguy hiểm nên cho là nhà sống đắt mà sinh được chết bằng tiền mà sinh được chết mà hiện tiết nằm bay ao thì chết và của các miền mà chỉ hiện hay và tay nằm hiện tiền là chết hay nhưng mà đắt sợ là hay trong cái đó cứ xong chơi từ học nè giờ mua bán nâng cài miền miền ở Sa Mạc hay nâng cái sạt tật hay là mấy mình chắc là cam vị thi hay chụp một ao ăn vị thi nâng xong bậc cả bất cam vị thi sẽ khai sạ chắc thì bên mình còn đâu xong học